Live streaming is on. Sửa đấy thằng nào khăn dương ai châu điền bán ấy ắt khơi miền châu chứ nhưng bao thân gì vậy dùng giấy tháng mà bông trái của những cạnh này thì trái nó sẽ từ thấy biết tên giấy tháng bọn anh giấy nó gì là bông xa muối lên cạnh này thì sẽ bông xa muối nữa biết tên giấy hai nhông thôi tức nhưng hai nhông này giấy là bông xa của kia tức là nhưng bọn anh sẽ bông thi khổ chẳng á bông thi quan giấy mất tháp của kia nhưng ha nhưng nên sẽ là bông xa cạnh này thì sẽ tê là cái này bọn anh áp sẽ là phòng rất là bông xa ok sửa đấy Đây là Kru. bà sửa đây sọc sờ bài thế I'm fine, saying and you. Trời. I'm not fine broken heart Wow. I'm broken heart Broken heart. yeah broken heart because Chị chờ nguyên phải ha đấy. Sreha apa benar? Ang beda. Saat Sreha nó ban broken heart. Perian Angle, tai men sa Angle te sa. Ai ke sa tende kia ta. Tagat po dyan sa tende kia tagat. Ba sa tende kia te. Ba lôi mà lại. Okay,ថ្ងៃនេះយើងរៀនមេរៀនទី4 Today we study module 4 and have you finished watching and doing all exercises in following the video clips everyone answer my question please slide សំណួរជាមួយបានទេតើបានមើលអូមិនក៏មិនបានទាំងអស់បានមើលតើលោកគ្រូ បាទចាស់លំហាត់កាន់ធ្វើឯង លំហាត់ធ្វើចេញខ្លះខ្លះអត់ចេញ អូខេឥឡូវយើងមើលឥឡូវទាំងអស់គ្នាណាហើយបងប្អូនណាចង់មើលតាម YouTube អាចមើលបានកំពុងតែ live ហើយណា live តាម YouTubeហើយបើមើលតាម YouTube កុំភ្លេចដាក់ឈ្មោះនិង ID ណាដើម្បីបានវត្តមានដូចគ្នាអូខេតើនេះមិនដែរបាន Okay. Monday so này bà Hello, what happened to you? What happened to you, my dear?
Okay เราចាប់ផ្ដើមរៀនហើយតែ good evening មួយសិន good afternoon មួយសិនណា good afternoon នៅក្នុង chat ឆ្លើយតបផងដែលណាអត់ good afternoon តអត់ទៅ good afternoon everyone welcome to our English class okay okay ឃើញរូបភាពទេ ឃើញលោកគ្រូ ចាឃើញលោកគ្រូ បាទអរគុណ គ្រូ Okay types of advertising ប្រភេទនៃការផ្សាយពាណិជ្ជកម្មតើនេះមានបានដឹងទេការក្នុងសភៅយើងគេនិយាយប្រភេទផ្សាយពាណិជ្ជកម្មប្រមាណទាំងអស់ Okay no answer here 8 types of advertising ទាំងអស់មាន8ណាមិនបានខ្ញុំគូសកវេនក្បាលអញ្ចឹងមានន័យថាអាពីរនេះគឺខុសបច្ចេកទេសណាខុសបច្ចេកទេសword of mouth មានន័យថាផ្សាយពីមាត់មួយទៅមាត់មួយ mail shot មានន័យថាការចែកខិត្តប័ណ្ណតាមភូមិតាមស្រុកហ្នឹងហៅ mail shot ណាដល់ពេល TV commercial គឺការផ្សព្វផ្សាយតាមទូរទស្សន៍ spam ការបង្ហោះសារអេឡិចត្រូនិកតែអនាមិកបង្ហោះចោលតាមបង់លុយឲ្យក្រុមហ៊ុន email ទៅប្រាប់ថាឥឡូវជួយដាក់ឲ្យខ្ញុំ100សារអញ្ចឹងគេចេះបោះចាក់បោះទៅហើយណាហ្នឹងគេថា spam banners banners គឺបដាដូចជាយើងឃើញនៅតាមខ្នល់ដាក់តាំងនៅតាមផ្សារអីហ្នឹងហៅថា banners អូខេ newspaper adverts ឥឡូវហ្នឹងដូចជាគេលេងសូវព្រោះអីនៅតាមកសែតឥឡូវលេងមានកាប់លេងមានកសែតបោះពុំឥឡូវអូខេអរគុណស្រីនីនបានចូលតាម YouTube ណាឈ្មោះតុងទីន ស្រីនីនមិនได้ឈ្មោះតុងទីនអញ្ចឹងអូខេឈ្មោះអីក៏បានដែរណាការផ្សាយពាណិជ្ជកម្មតាមកសែតឥឡូវលែងសូវមានការផ្សាយហើយតែកសែត e កសែតមានន័យថា e newspaper តាមអេឡិចត្រូនិកទៅគឺមានណាមានការផ្សាយមានការផ្សាយតាមលើគេហទំព័រណាគេឃើញនៅចំហៀងខាងស្ដាំដៃពេលយើងចូលមើលឃើញហើយមានគេដាក់ banner ច្រើនណាប៉ុន្តែអញ្ចឹងនៅលើpage របស់ Facebook page របស់ YouTube page របស់កសែតអីគឺមាននៅខាងស្ដាំដៃយើងមើលទៅឃើញតែមាន banner គេដាក់ផ្សាយនេះផ្សាយនោះអញ្ចឹងទៅណាពិសេស Facebook ណាច្រើនតែពេល brochure ការចែកសិភៅផ្សព្វផ្សាយតូចដែលយើងធ្លាប់ទទួលបានពីសាលាស៊ីអឺរ៉ុបឯរៀងរាល់ឆ្នាំកាលពីមុនកូវីដឲ្យតែប្រឡងបាក់ឌុបបាទតែប្រឡងបាក់ឌុបគឺយើងទៅចែកខិត្តប័ណ្ណតាមសាកលវិទ្យាល័យឯងតាមសាកលវិទ្យាល័យតាមសាកលវិទ្យាល័យតាមវិទ្យាល័យតាមមណ្ឌលប្រឡងណាតាមមណ្ឌលប្រឡងអូខេអញ្ចឹងsample តំណែងគំរូណាដូចថាយើងទៅតាមផ្សារគេចែកនំចែកអីញ៉ាំអីចឹងណាចែកកាហ្វេផឹកហ្នឹងហៅថា sample ហើយណា sample អញ្ចឹង sample អូខេឥឡូវយើងមើលលំហាត់យើងគេ
គេឲ្យយើងយកពាក្យក្នុងប្រអប់ហ្នឹងមកបំពេញពាក្យនេះនៅណាអ្នកនិយាយ គឺសិស្សពីរនាក់គេដាក់នេះ Two students are discussing the advantages and disadvantages of different type of advertising គេថានិស្សិតពីរនាក់បានពិភាក្សាគ្នាទៅលើគុណសម្បត្តិនិងគុណវិបត្តិ advantage មានន័យថាគុណសម្បត្តិ disadvantage គុណវិបត្តិនៃការផ្សាយពាណិជ្ជកម្មខាងក្រោមហ្នឹងអញ្ចឹងតើពួកគាត់ទាំងពីរនាក់និយាយពីអីខ្លះក្នុង8ប្រយោគនេះអញ្ចឹងយើងនិយាយពីអ្វីខ្លះគឺនិយាយពី types of advertising ប៉ុន្តែឥឡូវយើងបំពេញអ្នកទាំងអស់គ្នាបំពេញ types of advertising ហ្នឹងឲ្យត្រូវតាមអ្វីដែលគាត់និយាយណាអូខេ complete each sentence from their discussion with a word from the box with a phrase អានេះយើងហៅ phrase ព្រោះមិនមែន a word ទេច្រើនណា with a phrase អូខេមានអ្នកមើល2នាក់នៅលើ YouTube ម្នាក់ទៀតឈ្មោះអីបើសិនជានិស្សិតសូមដាក់ឈ្មោះដាក់ ID មកដើម្បីឲ្យបានទទួលបានវត្តមានណាទទួលបានវត្តមានអូខេ 1 Pizza delivery firms often do in the local area it's cheap but lots of people probably throw the leaflet away 2 Reach millions of people but they are so expensive 3 I tend to listen to my friend recommendations more than anything else so it's probably the most effective people use less and less because they can just go online if they want to find out what's available 5 it's great when you get a free because you can really see what it's like 6 I suppose it's good if you are looking for a job locally and are relatively cheap 7 I'm not sure about when I visit a website I don't think I even noticed them 8 It used to irritate me but my new antivirus software seemed to block from my inboxអូខេទឹកនៅក្នុងថ្នាក់យើងដែរទឹកដាក់ ID ផងណាសំទឹកអូខេ Good afternoon ព្រមអូនអូខេសូមដាក់ ID ផងណាដាក់ឈ្មោះដាក់ ID ដើម្បីបានវត្តមានណាអូខេអ្នកចូលតាម YouTube អូខេគេកាត់លេខគេ smart កាត់លេខគេប្តឹងអូខេអញ្ចឹងតោះគ្នាមានធ្វើដាក់ចម្លើយឲ្យនៅចម្លើយខ្លះឥឡូវបាន ដាក់ចម្លើយ អត់ដឹងតែគាត់ត្រូវ 1 អីគេ I see newspaper protest paper អូខេ how about 2 Thomason method TV commercial 3 number 3 sample number 4 spam number 5
Newspaper advice. Newspaper advert. Okay. Number 6. Number 6. Number 7. Okay, Sabto. Number 6, have you done it? Number 6. Number 7. Number 8. Okay, so let's see the answer. Oh, why like this? Okay. Wait a moment, everyone. I copy and I show answer. Okay. Here. Number 1, mail shot. Number 2, TV commercial. Number 3, word of mouth. Number 4, brochure. Number 5, sample. Number 6, newspaper advert. Number 7, banner. Number 8, spam. Okay. មិញធ្វើមិញត្រូវទេអ្នកត្រូវខ្លះហ៎ ត្រូវបានខ្លះគឺគ្រូ Okay, good ណាត្រូវបានខ្លះឥឡូវយើងចូលដល់លំហាត់listening ណាលំហាត់ listening នេះadvertising on the web advertising on the web ការផ្សព្វផ្សាយតាមគេហទំព័រ Okay. Listen to someone who run a web business giving a presentation to a group of marketing managers on how successfully to advertise on the internet and which techniques does he mention. Okay. គេឲ្យយើងស្ដាប់មនុស្សម្នាក់បានធ្វើ presentation ស្ដីអំពីការធ្វើពាណិជ្ជកម្មឲ្យបានជោគជ័យនៅលើអ៊ីនធឺណិតទៅដល់ក្រុមនៃអ្នកគ្រប់គ្រងផ្នែក marketing មួយចំនួនមួយក្រុមអញ្ចឹងសំណួរសួរថាម៉េច Okay, what techniques does he mention តើគាត់ប្រើបច្ចេកទេសអ្វី Okay អញ្ចឹងស្ដាប់តោះគ្នាដូចតទៅ Module 4, Listening Script 4.1, Advertising on the Web. Imagine you have a new product or a new service and you want the world to know about it. One way would be to write the advertisement onto 10 or 100 or 1,000 pieces of paper and drop them from the sky over your town or city. Someone on the ground might pick one up and read it, maybe 2 or 3 people. On the other hand, the wind might blow them away. Now, imagine doing the same thing, but this time throwing them into the air with adverts for every other product or service in the world. You probably wouldn't do it, would you? Well, unfortunately, that's what it's like to advertise on the internet. Trying to make your product, service, or website known to the rest of the internet community can be very, very frustrating. Not only making it known, but getting visitors to actually visit the site can seem impossible. But there are ways to overcome the impossible when advertising on the internet, as long as you follow 3 rules. So, rule number 1. The first thing is to remember that people use search engines. So whenever someone types in a keyword linked to your business, your site needs to appear in the top 50 or so listings in all of the major search engines. Any lower, and no one will ever find you. My second rule is that it's a good idea to spend some useful time and effort on getting your links on other sites. This is an excellent, though very time-consuming way to increase visitors. You can do this by sharing links with other companies, so they have a link on your site and you put one on theirs.
or perhaps through a site review which recommends your products. Also remember that the more links you have elsewhere, the more likely people are to find you through a search engine. My third tip is never to pay for advertising on the web. I think that unless you have a very good reason, it's a waste of money. With so many ways to get free advertising, I've found very little reason to pay for things like banners to promote my site. So, those are my 3 starting points for anyone thinking of web advertising. Before we finish, don't forget that a memorable domain name that people can easily type will help. Email campaigns can work and are an easy way to get traffic to the site, though it doesn't last long. What might be better is to have a monthly newsletter, which people sign up for. I've found this to be very effective and more positive than sending spam. Then there are contests with prizes or anything free, maybe some software or cool graphics. Once you've got people visiting the site, keep statistics on how many people visit per day and how often people return to the site. In other words, find out who they are, how old they are, where they come from, what they like doing in their free time. You can get this kind of information by asking them to subscribe to your newsletter, for example, by telling them that maybe... Okay, so we have finished. We have finished listening. And also in the listening, I show you the text and also the translation. Now answer to number 4. What technique does he mention? យើងស្ដាប់បានខ្លះតើគាត់ប្រើបច្ចេកទេសអ្វីខ្លះអ្នកដែលមើលតាមវីដេអូឃ្លីបហើយអាចដឹងខ្លះអ្នកមិនទាន់បានមើលយើងស្ដាប់មិញហ្នឹងក៏អាចដឹងខ្លះបានដែរដល់ឆ្លើយមើលតើអ្នកឆ្លើយមើលស្ដាប់មិនតិចនឹងលោកគ្រូអញ្ចឹងចុះតាមវីដេអូឃ្លីបពីមុនអូខេអង្គារាំងសីតាម YouTube ឈ្មោះសកូរ៉េទៀតអូខេមិនស្ដាប់អត់បានទេអញ្ចឹងហើយមានបានស្ដាប់តាមវីដេអូឃ្លីបអត់ចុះវីដេអូឃ្លីបច្បាស់ណាមានបានស្ដាប់តាមវីដេអូឃ្លីបអត់បានអត់ឆ្លើយមកបានស្ដាប់មកលោកគ្រូអូតែមិញដាច់ទៀតចាមិញវាលក្ខណៈថាពេលនិយាយទៅវាល្អដាច់អញ្ចឹងលោកគ្រូអូខេមកពីអ៊ីនធឺណិតតែខាងខ្ញុំអត់អីខ្ញុំដាក់ live មួយដែរខ្ញុំដាក់មើលចូលមួយដែរអីដែរអញ្ចឹងថែមកពីអ៊ីនធឺណិតខាងបងអូនហើយអញ្ចឹងចាឥឡូវមើលចម្លើយរបស់ខ្ញុំដាក់ជូនណាបងប្អូនមើលនេះជាចម្លើយទេគាត់និយាយ3ចំណុចប៉ុន្តែយើងសម្រាយទៅបានដល់ទៅ6ចំណុចណាគាត់ថា he mentioned the following techniques use search engine to put your name at the top of the list យើងអាចផ្សាយតាម search engine ហ្នឹងគឺដូចជា Google ដូចជា YouTube ដូចជាអ្វីផ្សេងដែលធ្វើឲ្យអ្នកដទៃ website ណាដែលអ្នកដទៃមើលមនុស្សមានអ្នកប្រើប្រាស់អ៊ីនធឺណិតចូលចិត្តមើលណាពិសេសគឺ Google ណាអូខេតើមក get links on the other side ឬក៏យើង share link យើងទៅឲ្យ website អ្នកដទៃប្រើអូខេ or through a site review ឬក៏តាមរយៈ site review មានន័យថាតាមរយៈពិនិត្យឡើងវិញបូកសរុបឡើងវិញនៅក្នុងគេហទំព័រយើងមើលទៅអ្នកណាគេមើល website យើងច្រើនជាងគេយើង share ឲ្យអ្នកហ្នឹងឬយើងប្រើពឹងឲ្យអ្នកហ្នឹងជួយ share បន្តណាតមក get free advertising free មានន័យថាការផ្សាយតាមអ៊ីនធឺណិតហ្នឹងគឺផ្សាយ free ទេមិនបាច់ចាំបង់លុយទេណាមិនបាច់ចាំបង់លុយឲ្យគេទេតមក send out a monthly newsletter តមកយើងអាចបង្កើតជាសារព័ត៌មាននៅលើ website របស់យើងទៅឲ្យគេចូលមើលណាអញ្ចឹងគេចូលមើលគេអាចឃើញផលិតផលយើងផ្សាយហើយ
have a competition or give something for free ដូចខ្មែរយើងចំណាំនិយាយថាលេង game ពេលយើង live ទៅយើងចង់ឲ្យអ្នកដទៃចូលនៅមើលយើងយូរយើងលេង game ឲ្យប្រកួតយករង្វាន់អញ្ចឹងណាអាហ្នឹងគេហៅថា have a competition មានការប្រកួតប្រជែង to or give something for free ឬក៏ផ្ដល់អ្វីមួយឲ្យគេ free ណាអូខេហ្នឹងគាត់និយាយកន្លែងហ្នឹងឥឡូវយើងមើលចម្លើយកន្លែងនេះម្ដង exercise 5 listen again and choose the best ending A B C for each sentence 1 to 5 ចឹងគេឲ្យយើងមានន័យថាប្រយោគទី1ដល់5នេះមិនទាន់ពេញលេញទេចឹងឲ្យយើងធ្វើម៉េចឲ្យប្រយោគហ្នឹងពេញលេញល្អដោយយើងយកចម្លើយ A B C យកទៅបំពេញOkay, number one, the speaker compared throwing advert into the air to A, internet advertising, B, wasting money on the advertising, C, advertising with leaflets. Okay, A, you're right, good. 2, his first piece of advice is to A, make sure people find you on the search engine. B, make sure people visit the search engine. C, set up a search engine. So, answer. Yes, answer to finish the sentence is A. 3, spend plenty of time on A, promoting others on your site. B, creating links to increase traffic. C, recommending your product on the other side. So, answer B. B, you're right. Okay. 4, the speaker A, think email can be effective. B, is doubtful about using email. C, never sends marketing emails. Answer. A, right? You can use email. Number 5, it's a good idea to give free sample away at the beginning. Make the website free to visit. Offer something free to encourage people to return. Letter A. Letter C. Letter C. Answer letter C. ណាកុំអន់ចិត្តឆ្លើយខុសអត់អីទេកុំឲ្យអត់ឆ្លើយណា So answer 1A, 2A, 3B, 4A and 5C. Now we learn exercise 6 and exercise 7. ចំពោះ exercise លំហាត់ទី6លំហាត់ទី7គឺគ្មានចម្លើយទេព្រោះអាហ្នឹងគឺជាការឲ្យយើងរៀន speaking នេះរៀននិយាយណារៀន speaking រៀននិយាយដោយប្រើ style ខាងលើរបស់style របស់ presentation លេខ4នេះដោយគេណែនាំនៅភាសាឲ្យយើងប្រើប្រាស់គឺមានដូចជា The first thing is to រឿងទី1គឺ it's a good idea to វាជាការល្អក្នុងការអីចឹងណា You can do this by អ្នកឯងអាចធ្វើរឿងនេះដោយ Also remember that សូមចងចាំថា My third tip is never to អូខេការណែនាំទី3អូខេ tip ហ្នឹងការណែនាំទី3របស់ខ្ញុំគឺមិនត្រូវធ្វើអូខេ Before we finish don't forget មុននឹងយើងបញ្ចប់សូមកុំភ្លេច What might be better is អ្វីដែលប្រសើរនោះគឺអញ្ចឹងនេះគឺជាវិធីជាភាសាសម្រាប់ប្រើក្នុង presentation អញ្ចឹងអ្នកទាំងគ្នាអាចរៀបចំធ្វើ presentation ជូនមិត្តភ័ក្តិយើងប៉ុន្តែមុននឹងធ្វើ presentation អ្នកទាំងគ្នាត្រូវរៀបចំជាមុនយ៉ាងតិចក៏1នាទីដែរព្រៀងទុកជាមុននេះគេដាក់ work in pair each of you has 1 minute to take notes to make notes and prepare short presentation using some of the expression above
គេឲ្យយើងប្រើ presentation ខាងលើ Okay presentation ដោយប្រើ expression ខាងលើហ្នឹងណានេះជាវិធីដែលយើងត្រូវធ្វើអញ្ចឹងខ្ញុំក៏ប្រាប់វិធីទេมันមានអ្វីឲ្យចម្លើយជូនអ្នកទាំងគ្នាទេអូខេអ្នកមើលតាម YouTube រត់ឲ្យសំមួយឯងរត់មកចូលនេះវិញមែនឥឡូវយើងអានយើងរៀន reading មួយទៀត reading អំពី advertising standard okay look at advertising standard everyone ស្តង់ដារការផ្សាយពាណិជ្ជកម្មនៅក្នុងប្រទេសគេស្តង់ដារការផ្សាយពាណិជ្ជកម្មគឺមានអាជ្ញាធរគេហៅ ASA នេះ ASA ហ្នឹងជាអាជ្ញាធរគ្រប់គ្រងការផ្សព្វផ្សាយផ្សាយខុសផ្សាយមិនពិតផ្សាយកុហកអូខេគេនឹងពិន័យណាគេនឹងពិន័យអញ្ចឹងអ្នកនរអានរឿងនេះមួយអាននិយាយពីអង្គការនឹងមួយនិយាយពីតុលាការនឹងដូចតុលាការអញ្ចឹងណាគាត់ធ្វើការងារអ្វីខ្លះអញ្ចឹងសូមអានមួយខ្ញុំទាំងអស់គ្នាហើយនឹងមើលការបកប្រែ The Advertising Standard Authority ASA works to keep advertising legal, decent, honest and truthful. The ASA resolves thousands of complaints each year. It judges advertisement, direct marketing and sales promotion against a set of codes and its ruling are made independently of both government and advertising industry. ចឹងគាត់ជាអាជ្ញាធរដែលធ្វើម៉េចឲ្យការផ្សាយហ្នឹងស្របច្បាប់ស្មោះត្រង់និងជឿទុកចិត្តបានណា truthful ជឿទុកចិត្តបានណាហើយ ASA ហ្នឹងអាជ្ញាធរហ្នឹងគាត់ធ្លាប់ដោះស្រាយបណ្ដឹងរាប់ពាន់នេះ complaint ហ្នឹងបណ្ដឹងណាដោះស្រាយបណ្ដឹងរាប់ពាន់ហើយគាត់បានបើកសវនាការកាត់ទោសពួកអ្នកផ្សាយតែការទោសនេះកាត់ទោសនេះមិនមែនកាត់ទោសអីដូចអ្នកដែលប្រព្រឹត្តបទល្មើសទេដោយគេប្រើត្រឹមតែ a set of code នេះក្រមប្រតិបត្តិណាក្រមប្រតិបត្តិឬក៏ច្បាប់រដ្ឋប្រវេណីគឺជាច្បាប់ដែលដោះស្រាយលើសិលធម៌រស់នៅក្នុងសង្គមណាអញ្ចឹងគេហៅច្បាប់រដ្ឋប្រវេណីអញ្ចឹងច្បាប់រដ្ឋប្រវេណីស្រុកយើងអត់ប្រើពាក្យ set of code អញ្ចឹងទេគឺប្រើ civil codes ណាអូខេឥឡូវយើងមើលលំហាត់ហ្នឹងគេឲ្យយើងធ្វើឲ្យលំហាត់ទី2គឺគាត់ឲ្យយើងសួរយើងថាតើស្រុកយើងមានអាជ្ញាធរបែបហ្នឹងឬទេនេះ Do you know who control advertising your country តើអ្នកដឹងទេថាអ្នកណាជាអ្នកគ្រប់គ្រងការផ្សព្វផ្សាយក្នុងប្រទេសយើង Can you answer this question ឆ្លើយសំណួរនឹងបានទេតើអ្នកទាំងអស់គ្នាអ្នកដឹងទេឆ្លើយបងដឹងទេទាំងអស់គ្នាដឹងទេអូខេដឹងទេទាំងអស់គ្នាដឹងទេអត់ឆ្លើយអញ្ចឹងខ្ញុំអត់ដឹងហងលោកគ្រូយើងមានស្រុកយើងមាន3ក្រសួងណាសម្រាប់គ្រប់គ្រងមិនមែនតែមួយក្រសួងទេបើគេមានស្ថាប័នមួយឯករាជ្យដូចតុលាការយើងមានក្រសួង3ក្រសួងព័ត៌មានក្រសួងវប្បធម៌និងក្រសួងពាណិជ្ជកម្មដូចជាចាំបានទេដែលនេះខ្វាន់គាត់ផ្សាយក្រសួងពាណិជ្ជកម្មអត់ពិន័យគាត់ទេដោយសារតំណែងរបស់គាត់มันមានអ្វីដែលប្រឆាំងនឹងច្បាប់ប៉ុន្តែក្រសួងវប្បធម៌ប្តឹងគាត់ពួកគាត់បានសិក្សាពេកអញ្ចឹងណាហើយក្រសួងព័ត៌មានប្តឹងគាត់ផងដែរព្រោះគាត់ផ្សព្វផ្សាយពាណិជ្ជកម្មហ្នឹងដោយប្រើពាក្យអសរោះអីចឹងទៅណាអញ្ចឹងមាន3ក្រសួងតាមខ្ញុំដឹងណាមិនទាន់មានអាជ្ញាធរដូចគេឥឡូវយើងមើលខាងក្រោមនេះគឺមាន3ករណីគឺ case study 1 case study 2 and case study 3តើ case study ទាំង3នេះមាននៅស្រុកយើងឬទេចាំអានទាំងអស់គ្នាណានេះគេដាក់ថា here are 3 cases
មានករណី3 The ASA has successfully dealt with ថានេះគឺជា3ករណីដែលស្ថាប័ន ASA បានជោគជ័យក្នុងការដោះស្រាយជាមួយ Read each case study and afterward discuss the following ឲ្យយើងអាន case study នេះបន្ទាប់មកគឺយើងពិភាក្សារឿងខាងក្រោមហ្នឹងគេសំណួរទី1គេសួរយើង Is the type of advertising mentioned common in your country តើប្រភេទផ្សាយពាណិជ្ជកម្មខាងក្រោមហ្នឹងវាទូទៅទេក្នុងប្រទេសយើង Do you think advertisers were completely wrong in each case study តើយើងគិតមើលតើការផ្សាយពាណិជ្ជកម្មអ្នកផ្សាយពាណិជ្ជកម្មណាអ្នកផ្សាយពាណិជ្ជកម្មទាំងអស់ហ្នឹងពិតជាខុសទេក្នុងករណីនីមួយៗណាបន្ទាប់មក Have you had any similar experiences with advertising តើអ្នកទាំងអស់នេះមានបទពិសោធន៍ប្រហែលនឹងទេនៅក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុងប្រទេសយើងណាសម្រាប់ខ្ញុំមានបទពិសោធន៍ស្រដៀងនឹងដែរសម្រាប់គេផ្សាយនៅក្នុងស្រុកយើងគេ I have experience in that because I was cheated by advertiser and they sent me the wrong goods they said that this is product of Japan but actually product of China ស្រុកយើងគឺមានការផ្សាយបោកដែរណាគឺថារបស់ចិនរបស់ជប៉ុនដល់ពេលយកមករបស់ចិនឃើញទេឥឡូវយើងអាន case study ទាំងអស់គ្នាជាមួយខ្ញុំណាអានប៉ុន្តែខ្ញុំអត់អាននៅនេះទេខ្ញុំអាននៅក្នុងអត្ថបទបកប្រែណា Case study 1 Mrs. Q bought a copy of the teenager girls magazine Shout for her 12-year-old daughter. However, her daughter responded to an advertisement for ringtones offering 2 tones 75p each in large red figures. Further down the page, in the small print were details of standard costs for tones, graphics, and animation, which amount to £4.50. The daughter only saw 75p each in bold and didn't realize the offer was subscription service. She began receiving lots of ringtones and paying £1.50 each time. Mrs. Q was astonished and angry that a magazine aimed at children could contain such an advertisement. The ASA launched an investigation. Okay, case study 2. Almost 300 people contacted the ASA to complain about TV commercial for the soft drink Fanta Zero. The adverts show the people drinking the company's product Fanta Light and then spitting it out. The idea was that some people didn't like Fanta Light, but they would like the new drink Fanta Z. The majority of the people who complained said the advert would cause bad behavior in children. The company said their target audience was 16 to 24-year-olds, but not younger children. However, the ASA was concerned that young children would see the advert as fun and encourage them to spit. For this reason, it was agreed that the advert could only be shown after 9 o'clock in the evening. Okay, now case study 3. Case study 3. Okay. Case study 3. Normally, Ms. A only buys organic or natural yogurt, but she decided to buy
Danone's new range of shape jackets. When she saw the advertisement saying that shape is simply a virtually fat-free jacket packed with real fruit, and because there are no artificial sweeteners, preservatives, or colorant, the delicious natural fruit flavors can really come through. However, when Ms. A got the jacket home, she saw 11 additives on the ingredient list. She contacted the ASA via its online complaint form. 8 other people also complained about the claim that the product had nothing added to the fruit. អូខេតោះនេះពេលខ្ញុំអានឮច្បាស់ទេឬក៏ឮដូចនេះសំឡេងដែរ ច្បាស់លោកគ្រូអត់អីទេ អូខេ ឥឡូវយើងលំហាត់លេខ3នេះគ្រាន់តែយើងឲ្យយើងឆ្លើយផ្ទាល់ខ្លួនទេអញ្ចឹងយើងចូលទៅលេខលំហាត់លេខ3វិញកុំឲ្យខាត់ពេលវេលាណាអូខេលំហាត់លេខ3ធ្វើម៉េចចាឲ្យយើងធ្វើម៉េច Look at comments below about the 3 case studies from ASA. Which case does it comment refer to? គេថា comment ខាងក្រោមហ្នឹងគឺជា comment យោបល់ខាងក្រោមហ្នឹងនិយាយអំពីករណីសិក្សា3ខាងលើហ្នឹងដែលចេញមកពីការប្រកាសរបស់ ASA តើ comment ខាងក្រោមហ្នឹងត្រូវនឹង case study មួយណាអូខេទាំងអស់មាន comment ទាំងអស់មាន comment ចំនួន7 1. The company could argue that all the information was provided. Can you answer, everyone? Can you answer, everyone? Okay, this one case study 1. Okay. Number 2. The customer didn't have bought it if they didn't like the ingredients that were included. So what case study? Case study 1, Case 2, study 3. 3. Okay, good. Case study 3. Case study 3. Number 3. She should have read the packaging more carefully. Sorry. She should have read the packaging more carefully. What case study? 2. 2? Yeah. 3. Case study 3 មិនធូរទេនេះគាត់ទិញផ្លាស់កោជូនេះទិញគេហៅអីខ្មែរយើងហៅអីអាហ្នឹងគេហៅយ៉ាអ៊ូទិញយ៉ាអ៊ូហ្នឹងអូខេយ៉ាអ៊ូហ្នឹងមិនផ្លាស់កោជូទេយ៉ាអ៊ូគាត់ទិញយ៉ាអ៊ូហ្នឹងគាត់គេដាក់ថាធម្មជាតិសុទ្ធអត់មានអីលាយទេដល់ពេលទិញមកមានគ្រឿងលាយដល់ទៅ12មុខឲ្យឆ្ងាញ់ណាអូខេយើងគាត់ប្តឹងដូច្នេះ case study ហ្នឹងគឺ case study 3. 4. The company must have known that children would copy the image. Come on. 1. Case study 1 និយាយរឿងទស្សនាវដ្តីទេ 2. 2. Case study 2. People should always check the term and condition. គ្រប់គ្នាមនុស្សគ្រប់គ្នាគួរតែពិនិត្យទៅលើលក្ខខណ្ឌនិងអាយុកាលប្រើប្រាស់ condition លក្ខខណ្ឌ term អាយុកាលប្រើប្រាស់ណានឹង case study មួយណាបាក់គិតទេ
3 លោកគ្រូ Okay. Case study 1. អឺ Case study 1. អីគេ term condition ហ្នឹង term មានន័យថារយៈពេលប្រើប្រាស់ឬអាណត្តិណាដល់ពេល condition លក្ខខណ្ឌអញ្ចឹងគឺអាទី1នេះគាត់ស្មានតែ ringtone នឹងតម្លៃតែ 75p ឯង pen 75 pen ណាអូខេ p ហ្នឹងគឺមកពាក្យ pen អង់គ្លេសលុយ pen គឺលុយតែតូចជាងគេបន្ទាប់មក shilling បន្ទាប់មកបាន pound ណា100 pen ស្មើនឹង1 shilling 12 shilling ស្មើនឹង1 pound អាហ្នឹងលុយអង់គ្លេសគេវាអញ្ចឹងណាអញ្ចឹងស្មើតែ1នឹង 75p តែពិតមិនមែន 175p ណាអាហ្នឹងជាលក្ខណៈsubscription ណាអូខេអញ្ចឹងគាត់ឲ្យបានអានឲ្យច្បាស់ Number 6. In this case, the company couldn't show the advert during the day. រឿងហ្នឹងមនុស្សក្រុមហ៊ុនមិនគួរផ្សាយនៅពេលថ្ងៃទេ Case study. Case study 2. And then last one. The rules say advertiser mustn't take advantage of younger readers. គឺ case study 2 1 case study 1 កុំបារម្ភអីខុសក៏ខុសទៅការរៀនទេណាបើយើងអត់ឆ្លើយបានគួរឲ្យសោកស្ដាយណាបើឆ្លើយមកអត់អីទេដោយពាក្យចាស់និយាយថាអ្នកដែលធ្វើគឺខុសអ្នកដែលអត់ធ្វើបើនឹងបានអត់ខុសណាតែអ្នកធ្វើគឺបានផលហើយអ្នកអត់ធ្វើគឺអត់បានផលទេតោះនេះធ្លាប់រៀន modal verb ដែរពីមុនមក grammar ឥឡូវយើងចូលដល់ grammar ហើយmodals មានឯខ្លះ modals អូខេ modal គឺមាន4ក្រុមណា modal មាន4ក្រុមណា modal modal មាន4ក្រុមអូខេ modal ទាំងអស់មាន4ក្រុមក្រុមទី1ឈ្មោះថា modal auxiliary modal auxiliary okay modal auxiliary verb ទាំងអស់មាន3មាន be មាន do និងមាន have ក្រុមទី2ឈ្មោះថាmodal verb ដែលយើងកំពុងរៀននៅពេលនេះmodal auxiliary យើងរៀនកាលពីមុនមកកាលពីរៀនអង់គ្លេសតាមកម្រិត element អីទៀតណាតែពេល modal verb គឺមានទាំងអស់10គឺគេដាក់ថា 3 M's 3 pair ហើយនឹង 1 O អញ្ចឹង 3M សំដៅទៅលើអីទៅលើ may ទៅលើ must may និង might ដល់ពេល 3 pair គឺសំដៅលើ can could will would shall និង should មួយទៀតគឺ ought to អញ្ចឹងទាំងអស់10រាប់មក10ណាមួយទៀតគឺក្រុមមួយទៀតគឺគេហៅ semi modal គឺមាន3ឯងមានតែ3ពាក្យទេគឺ there need យក need មុនចាស់ need គឺប្រើច្រើន there និង used to មួយទៀតគឺ
modal like verb modal like verb គឺមានទាំងអស់3ដែរគឺ have to be allowed to និង be supposed to okay be allowed to អនុញ្ញាត be supposed to គួរតែណាអញ្ចឹងអ្នកនរគ្នាមើលទាំងអស់នេះគេហៅ modals ទាំង4ហ្នឹងឯងប៉ុន្តែយើងរៀន modal verb អូខេ4នេះគឺយើងរៀនទី1រួចហើយឥឡូវយើងរៀនទី2ទី3និងទី4ចូលគ្នាតែម្ដងតែរៀនដំណាក់កាលទី1នៅមានដំណាក់កាលទី2ទី3នៅមេរៀនបន្តទៀតណាហើយខ្ញុំបានបញ្យល់ក្នុងសៀវភៅហើយណាបញ្យល់ក្នុងវីដេអូឃ្លីបហើយឥឡូវខ្ញុំសូមបញ្ជាក់បន្ថែមបន្តិច modal មានការប្រើប្រាស់យ៉ាងម៉េចនេះទាំងអស់គ្នាមើល modal verb help the main verb to change their meanings គឺ modal verb ជួយ main verb ហ្នឹងឲ្យបដូរអត្ថន័យណាជួយគេស័ព្ទចម្បងឲ្យបដូរអត្ថន័យបដូរពីខ្លាំងទៅខ្សោយពីខ្សោយទៅខ្លាំងវិញក៏បានណាពីធម្មតាទៅខ្លាំងពីធម្មតាទៅខ្សោយឧទាហរណ៍ខ្ញុំនិយាយថា I go home អាហ្នឹងន័យធម្មតាតែបើខ្ញុំនិយាយថា I must go home អាហ្នឹងអត្ថន័យខ្លាំងជាងមុនបើសិននិយាយ I may go home អាហ្នឹងអត្ថន័យខ្សោយជាងverb ធម្មតាអញ្ចឹងកាលណាប្រើ must ខ្លាំងប្រើ may ខ្សោយអាហ្នឹងឧទាហរណ៍ឥឡូវយើងមើលការប្រើប្រាស់ modal verb មិនមែនមានតែមួយនោះទេគឺមានទាំងអស់5ករណីយើងមានរៀននេះគឺនេះចឹងទាំងអស់គ្នាមើល first one possibility and ability we use can could អញ្ចឹងយើងចំណាំតែម្ដងកាលណា possibility និង ability គឺ can could ណា obligation and necessity we use must mustn't have to ដូចម្ដេចហៅថា obligation must and necessity ហ្នឹងគឺអ្នកនរមើលការបកប្រែខ្មែរណាខ្ញុំមានបកប្រែខ្មែរឲ្យអញ្ចឹងអ្នកនរមើលទៅអញ្ចឹងប្រើ must mustn't ឬក៏ have to ចំពោះករណី obligation និង necessity ហើយចំពោះlack of obligation ឬក៏ necessity យើងប្រើneedn't have to needn't do ឬក៏ don't have to ឬក៏ don't need to ក៏បានណាយើងប្រើអញ្ចឹងយើងប្រើពាក្យមួយមានន័យទៅតាមហ្នឹងណាអញ្ចឹងវាបដូរអត្ថន័យគឺបដូរអញ្ចឹងអត្ថន័យមួយទៀតគឺ advice យើងប្រើ should ឬក៏ shouldn't criticism យើងប្រើ shouldn't ឬក៏ ought to អូខេចឹងយើងមើលដល់លំហាត់ម្ដងនេះ look back at the 7 comments in exercise 3 នេះសូមមើលមកកន្លែងនេះវិញ underline the modal verb in each sentence and write it in this summary ចឹងគេឲ្យយើង underline អាហ្នឹងហើយយកអាពាក្យដែលយើង underline យកមកសរសេរនៅតាមនេះអូខេអញ្ចឹងអ្នកនរគ្នាមើល 1 underline could and 2 underline needn't 3 underline should 4 underline must 5 underline should 6 underline couldn't and 7 underline mustn't okay តាមរយៈ grammar បាញ់មិញយើងអាចជ្រើសរើសពាក្យហ្នឹងមកសរសេរបាននៅក្នុងនេះបានដែរទេនៅក្នុងនេះនេះអូខេឥឡូវសូមអ្នកតាចាប់អារម្មណ៍មើលcould argue ឃើញទេ modal បូកនឹង verb តែមួយនេះ needn't have bought បូកនឹង have បូកនឹង verb 3ណា should have read ហ្នឹង should បូកនឹង have បូកនឹង verb 3 company must have known គឺ should sorry not should must have បូកនឹង verb 3ឃើញទេអញ្ចឹងមិនបានអញ្ចឹង
cứ một bị việc past tense មកដល់ verb កាលណា present tense ឧទាហរណ៍ដូចជា must សរសេរទៅជា past tense សរសេរយ៉ាងម៉េចអត់មានទម្រង់ past tense ទេអញ្ចឹងយើងត្រូវប្រើកិរិយាសព្ទ have បូកនឹងកិរិយាសព្ទ verb ទី3 verb ខ្ទង់ទី3 verb ខ្ទង់ទី3គឺហៅថា past participle អញ្ចឹងណាខ្ញុំឲ្យឧទាហរណ៍ past participle បន្តិចឧទាហរណ៍ថា verb ទី1គេហៅ base form ហ្នឹងគេហៅverb 1ណា verb ទី1ណាហៅ verb ទី1ដល់ពេល verb ទី2គេហៅ past tense អូខេដល់ពេល verb ទី3គេហៅ past participle ទាំងភាសាអង់គ្លេសគឺ verb អាចបែកទៅអញ្ចឹងឧទាហរណ៍ដូចជា be sorry be ទៅជា was ទៅ were ទៅជា verb 3គឺ been គេ been ដល់ពេល go ទៅ past tense គឺ when ពេល past participle គឺ gone អញ្ចឹងណាអូខេអញ្ចឹងមានច្រើនទៀតអ្នកនរគ្នាមើលក្នុងសៀវភៅ grammar គឺគេមានបញ្ជាក់ណាគេហៅirregular verb កាលណាសរសេរទៅអញ្ចឹងប៉ុន្តែបើថែម ed គេហៅ regular verb ណាឥឡូវមើលលំហាត់ខាងនេះ possibility use can and could yeah obligation must have to must គេនេះ must have to អញ្ចឹងសល់គេគឺ mustn't ណា mustn't ហើយដល់ពេល advice should criticism should ទៅផងដែរណាដូចគ្នាដល់ពេល deduction តែ verb នោះរើសពីនេះមក deduction គឺper must ប៉ុន្តែក្នុងហ្នឹងគេមាន per have បូកនឹង verb 3ដូចជានេះឃើញទេ must have known have គឺជា verb have known គឺ verb ខ្ទង់ទី3របស់ know ណាដូចជាចាំមើល know sorry know knew and known okay okayឥឡូវចូលដល់ lack of obligation គេបើ didn't have to don't need to ប៉ុន្តែនៅនេះមានdidn't have bought អញ្ចឹង didn't បូកនឹង have បូកនឹង verb 3ទេ didn't plus have plus verb 3ណា and no possibility can and នេះ can and couldn't can and couldn't ឥឡូវគេសួរយើង which sentence refer to the past តើ sentence ណាមួយ
និយាយសំដៅទៅរកអតីតកាល sentence ណាមួយក្នុង7នេះគឺ sentence 2 3 and 4 អញ្ចឹង3 sentence នេះគឺនិយាយទៅលើអតីតកាលណាទម្រង់អតីតកាលអូខេអតីតកាលឥឡូវយើងមើលគេសួរមួយទៀត how are these modal verb form អញ្ចឹងយើងឆ្លើយគឺ our answer is sentence 2 3 and 4 and how they are formed okay they are formed have modal plus have plus verb 3 okay verb 3 ណាឥឡូវយើងតើអ្នកគ្នាមើលគេឲ្យយើង underline correct verb in these sentences គឺ underline correct verb អីគេគឺ modal verb ហ្នឹងឯងណាគេឲ្យ2 should can didn't need to didn't have don't have to mustn't should must have told couldn't get couldn't have got didn't need to complain didn't have complained don't need to mustn't shouldn't couldn't អូខេអញ្ចឹងទាំងអស់គ្នាមើលគិតមើលតើមួយណាត្រូវដើម្បីចង់ដឹងថាយើងជ្រើសរើសមួយណាឲ្យបានប្រកបនោះសូមបងប្អូនអានប្រយោគនឹងឲ្យចប់ណាអានប្រយោគនឹងឲ្យចប់អូខេអានប្រយោគនឹងឲ្យចប់យើងនឹងដឹងហើយឧទាហរណ៍ one many viewers think the ASA should or can stop advertiser increasing the volume on TV commercial because they really annoys them okay នេះជាលក្ខណៈadvice ដូច្នេះយើងជ្រើសរើសយក should number 2 conversation A sorry I forgot to bring you the information you asked for that's okay you don't need to you didn't need to or didn't have I found it on the internet អញ្ចឹងយើងយក didn't need to okay 3 they don't have to mustn't use the same trademark as us if they do we'll sue គេថាពួកគេមិនចាំបាច់ឬក៏មិនត្រូវប្រើពាក្យ don't have to មិនចាំបាច់ណាដល់ mustn't មិនត្រូវប្រើមកដូចយើងទេបើពួកគេហ៊ានធ្វើយើងនឹងប្តឹង sue នេះប្តឹងណាអញ្ចឹងយើងប្រើពាក្យអីអានេះជាលក្ខណៈហាមឃាត់ណាហាមឃាត់យើងប្រើ must អូខេត្រឹមត្រូវ mustn't អូខេ their lawyer should ឬក៏ must have told them not to take it to the court because we never heard from them again រឿងហ្នឹងនឹងលែងមានកើតដែរអញ្ចឹងមិនបាច់ចាំប្តឹងទេ lawyer ហ្នឹងគួរតែឬក៏ត្រូវតែ should គួរតែដល់ពេល must ត្រូវតែយើងយក should ណា should 5 he couldn't have got through when he tried to call យើងមើល when he tried to call គឺ past tense នេះអញ្ចឹងប្រយោគពីរហ្នឹងតើយើងយក couldn't get ឬក៏ couldn't have got យើងមើលប្រយោគនេះ past tense couldn't have ត្រឹមត្រូវគឺយក couldn't have got ពីព្រោះជាទម្រង់ past tense ណាOkay. Number 6.
she didn't need to complain. Didn't have complaint because 8 other people also did. Okay, past tense đây này. Dân giờ mới nào past tense. Cứ dân giờ didn't have complaint. didn't have Okay. Consumer don't have to or mustn't buy the product. After all, nobody forces them. អ្នកប្រើប្រាស់ចុងក្រោយមិនចាំបាច់ឬក៏មិនត្រូវទិញផលិតផលដោយសារគ្មានអ្នកណាបង្ខំពួកគេទេអញ្ចឹងយើងប្រើ must ឬក៏ mustn't ឬក៏ don't have to ដោយសារជានេះគេដាក់ថាមានណាបង្ខំឲ្យទិញទេអញ្ចឹងយើងប្រើ don't have to ព្រោះជារឿងដែលមិនចាំបាច់រឿងដែលមិនមានកាតព្វកិច្ចណា Number 8 they shouldn't or couldn't have tried to defend the case បើយើងប្រើ couldn't ជា ability ទេអញ្ចឹងអានេះជាយោបល់យើងគួរប្រើ shouldn't ណា shouldn't អូខេអញ្ចឹងយើងចាប់ grammar ហើយចំពោះលំហាត់លេខ7គ្រាន់តែឲ្យយើងដើរតួជាអ្នកគ្រប់គ្រងការផ្សព្វផ្សាយបង្កើតច្បាប់អញ្ចឹងយើងសរសេរច្បាប់មកសរសេរជាភាសាអង់គ្លេសណា Work in pair. Imagine you are advertising authority in your country. Write code for advertiser in your country. For example, all advertisers should remember that children will see their adverts. Companies cannot say anything untrue about their product. អញ្ចឹងនេះជាក្បួនគេប្រាប់យើងឲ្យគំរូយើងឲ្យយើងរៀនសរសេរច្បាប់អូខេសរសេរជាភាសាអង់គ្លេសក្នុងនាមយើងជាអ្នកគ្រប់គ្រងការផ្សព្វផ្សាយពាណិជ្ជកម្មអូខេអូខេឥឡូវចូលករណីទី8លំហាត់ទី8 exercise 8 consider this case study ឥឡូវយើងមកស្ដាប់មើល case study នេះមួយសំណួរសួរថា what do you think about it តើអ្នកគិតអ្វីពីរឿងហ្នឹង was the ASA right to stop their promotion តើ ASA នឹងមានសិទ្ធិបញ្ឈប់ពាណិជ្ជកម្មASA នឹងត្រូវទេដែលបញ្ឈប់ការផ្សាយបែបហ្នឹងណាតើគេ ASA នឹងគាត់ធ្វើត្រូវឬទេគាត់បញ្ឈប់ការផ្សព្វផ្សាយឥឡូវស្ដាប់ខ្ញុំទាំងអស់គ្នាខ្ញុំអានណាអ្នកទាំងអស់គ្នា Ryan only 21 months old and his 4-year-old sister discovered a colorful envelope in the morning post and found a sweet inside. Suddenly Ryan's mother heard scream and found Ryan turning blue with a sweet stuck in his throat. It was a promotional gift from mobile phone company Vodafone. The envelope was addressed to an adult, but Mrs. Richardson contacted the ASA. Small children can read. They are just curious, she complained. The ASA investigated and Vodafone agreed not to use this type of promotion again in the future. Okay. Okay. ត្រូវទេគេធ្វើអញ្ចឹងត្រូវទេចាំមើលខ្ញុំនិយាយរឿងជាភាសាខ្មែរវិញក៏យើងមើលអង់គ្លេសអត់យល់ក្មេងម្នាក់ឈ្មោះ Ryan នឹងបងស្រីវាទៅតែ4ឆ្នាំទេ Ryan អាយុ21ខែមួយទៀត4ឆ្នាំឃើញស្រោមសម្បត្តិមួយដែលមានស្ករនៅក្នុងហ្នឹងអញ្ចឹង Ryan មកដល់តើមកលឺសូរសំឡេងស្រែកដល់ពេលមើលទៅកូនហ្នឹងជាប់ស្ករនៅនឹងពងកស្លាក់មានស្លាក់ស្ករហើយសម្បត្តិហ្នឹងគឺជាសម្បត្តិ promotion ពីអំណោយជា promotion មកពីក្រុមហ៊ុនទូរស័ព្ទ Vodafone តែក្នុងស្រោមសម្បត្តិគេដាក់ថា
សម្រាប់ adult ទេសម្រាប់មនុស្សពេញវ័យមិនមែនសម្រាប់ក្មេងទេប៉ុន្តែអ្នកស្រីហ្នឹងអត់សុខចិត្តទេគាត់ប្តឹងទៅ ASA គាត់ថាក្មេងវាមិនចេះអានទេវាមិនចេះអាន for adult ទេណាពួកគេតែឃើញវាឆ្ងល់ហើយ they are just curious វាពួកវាគ្រាន់តែឆ្ងល់ទេតែឃើញវាឆ្ងល់វាបើកហើយណាគាត់បានប្តឹងអញ្ចឹង ASA គាត់បានស៊ើបអង្កេតហើយក៏ Vodafone ក៏យល់ព្រមឈប់ប្រើពាណិជ្ជកម្មបែបហ្នឹងទៀតទៅថ្ងៃមុខអញ្ចឹងមានន័យថា ASA គាត់ប្រាប់ឲ្យ Vodafone ឈប់ផ្សាយអញ្ចឹងទៀតឈប់ផ្ដល់ promotion អញ្ចឹងទៀត promotion ឲ្យអីផ្សេងទៅណាកុំឲ្យស្គាល់គ្រាប់អញ្ចឹងស្លាកកក្មេងណាតើគាត់ធ្វើអញ្ចឹងត្រូវទេគាត់ចាត់ចែងអញ្ចឹងត្រូវទេ ASA ហ្នឹងណាអូខេអត់ឆ្លើយអញ្ចឹងអត់ឆ្លើយទៅមុខទៀត delegating what is delegating នេះគឺរៀន reading មួយទៀត delegating មើលការបកប្រែខ្មែរ delegating មានន័យថាការផ្ទេរការងារការផ្ទេរសិទ្ធិឬការផ្ទេរកាតព្វកិច្ចអូខេthere are 7 tips you know I like this book this book I mean you know not only teach you English but also teach you the skill of work so if you can remember from your module 1 until now you can learn a lot from how to work with a number of working conditions okay look at here we have 7 tips for how to delegate the job to other people so we have title A to H or headings we call headings យើងមានចំណងជើងចំនួន7មានសម្រាយចំនួន7 description ហ្នឹងចំនួន7ដែរអញ្ចឹងគេឲ្យធ្វើម៉េច write the missing heading A to G A to G ហ្នឹងយើងយកចំណងជើងមួយមកដាក់តាមលេខរបស់វាឲ្យត្រូវណានេះខ្ញុំសូមអានជូនខ្ញុំសូមអានតែខ្ញុំអានកន្លែងបកប្រែខ្មែរណាអ្នកទាំងគ្នាស្ដាប់ខ្ញុំហើយមើលការបកប្រែខ្មែរផងទៅណាបកប្រែខ្មែរផងទៅnew managers often find it difficult to delegate the tasks they used to do but getting others to do what you did so well is a key to good management okay here heading A tailor work to individual be positive give incentives define expectation and objectives delegate complete tasks let go avoid misunderstanding okay One, it should be challenging and make use of their specific skills that you may not have. 2, this is much more satisfying for the person delegated to than bits and pieces. If people feel they have ownership of a whole manageable project, they will usually rise to the challenge. 3, don't start by saying, I know you're really busy and don't have time for this, but explain why the job is important and why you have chosen them. Also explain what the rewards are, possibly financial or psychological. 4, specify what results are needed, the deadline and how often the employee should update you. 5, after you have briefed the person, ask them to explain back to you what they are going to do to ensure the instructor are clear. 6, don't check up on them.
Make yourself available to answer questions, but allowing them space to work on their own. 7. Give lots of praise, helpful feedback, and constructive criticism. It boosts confidence and saves time next time. Okay. Okay. So, everyone, can you complete this one? Here, 1. What title you complete? 1. A, B, C, D, E, F, G. Okay. 1. Vô mới nè, 1. Okay, 1 vô mới nè, 1. Trả lời. Okay, then 1 with letter A, tailor the work to individual. 2 with letter E, delegate complete tasks. 3, give incentive. 4, give the expectation and objectives. G, avoid misunderstanding. F, let go. And 7, be positive. Okay.អ្នកនៅលើ YouTube រត់ទៅហើយដោយសារមើលយូរពេកតាមពិតមិនមែនចង់យូរទេមកពីយើងអត់បានមើលវីដេអូជាមុនអញ្ចឹងខ្ញុំទៅបរៀនអញ្ចឹងវាយូរអញ្ចឹងហើយបើអ្នកទាំងអស់គ្នាបានមើលវីដេអូឃ្លីបជាមុនអ្នកទាំងអស់គ្នានឹងរៀនមិនសូវយូរទេឧមាខ្ញុំសួរចម្លើយយើងឆ្លើយពឹបមកមានន័យថាយើងបានរៀនណាអញ្ចឹងយើងអត់យូរទេណាដល់ពេលអ្នកទាំងអស់គ្នាអត់បានរៀនខ្ញុំខ្លាចយើងអត់ចេះអត់បានរៀនតាមវីដេអូឃ្លីបអញ្ចឹងខ្ញុំចេះតែបរៀនពេញលេញអញ្ចឹងទៅធ្វើឲ្យយើងយូរពេកយើងរត់ចោលខ្លះមើលមួយរយៈរត់ទៅមើលមួយរយៈរត់ទៅអត់អីទេធ្វើមិនទេដឹងពេលណាកូវីដចប់ទេពួកយើងអូខេឥឡូវយើងមានការស្ដាប់មួយទៀត Listen to a manager talking to a member of his department. Which of the tips 1 to 7 for delegating doesn't he follow? អញ្ចឹងយើងមើល tip ទាំងអស់នេះមាន7ហើយយើងស្ដាប់មើលតើគាត់អត់ follow tip ណាមួយគាត់អត់ដើរតាម tip ណាមួយអូខេអញ្ចឹងយើងស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាកន្លែងហ្នឹងគឺមានអត្ថបទស្ដាប់និងមានការបកប្រែអ្នកទាំងអស់គ្នាដេកលក់ឲ្យដឹងគេងលក់ឲ្យមែនទេនៅគ្រូ អើយរៀនពេលរសៀលវាងុយគេងListening script 4.2. A bad delegator. Hi, Harry. Sorry to bother you, but I'm so busy. Could you help me? I know you're busy too, but I have a meeting with the managing director tomorrow, and I don't have time to do the schedules for next week. I know you did them last time I was off sick, so I thought you could do them again. I don't want to give you anything too difficult, do I? So if I give you this... Sorry, I haven't had time to sort through it, but you'll work it out. Okay? Great. Sorry, must go. If you have any questions, ask Mary. I think she did the schedules last time I was on holiday, so she can help too. Fine. Bye. Okay, now we finish listening. So answer
which of the tips 1 to 7 for delegating doesn't he follow? I have answer for you, and I will explain with the answer. Miên mà mau. OK ស្រីពេជ្រចង់និយាយមកស្រីពេជ្រសួស្ដីស្រីពេជ្រចង់និយាយមែននិយាយមកស្រីពេជ្រឬចូលឆាតតាម YouTube ក៏បានដែរឬឆាតតាមនេះក៏បានឆាតនេះលឿនជាងណាឆាតនេះបាន4អ្នកវិញហើយ YouTube Okay manager clearly doesn't follow ចឹង manager កន្លែងទី1គាត់អត់ follow ទេ Okay ស្រីពេជ្រចង់និយាយអីមែនស្រីពេជ្រ The manager says I don't want to give you anything too difficult so it isn't challenging គាត់និយាយបែបហ្នឹងគឺធ្វើឲ្យមានន័យថាគាត់អត់នេះគាត់អត់ផ្ទេការងារឲ្យត្រូវនឹងអ្នកដែលនឹងចង់ការងារគេថាផ្ទេមិនផ្ទេឲ្យត្រូវជំនាញណាឧបមារៀនខាងគណនេយ្យទៅផ្ទេរឿងរដ្ឋបាលឲ្យមិនកើតរៀនគណនេយ្យផ្ទេរឿងធនាគារចូលអាហ្នឹងវាអាចត្រូវគ្នាខ្លះតែដល់ផ្ទេរឿង IT ទៅមិនដឹងហ្នឹងណាអញ្ចឹងក៏បានបញ្ជាក់ថាតើត្រូវនឹងជំនាញឬទេគាត់គាត់និយាយថាខ្ញុំមិនចង់ធ្វើឲ្យអ្នកពិបាកទេ Okay number 2គាត់ follow ណាគាត់ delegate complete task គាត់ឲ្យការងារទាំងស្រុងទៅធ្វើណា number 2 នេះដល់ពេល number 3 he doesn't follow he starts by saying I know you really busy ខ្ញុំដឹងថាឯងរវល់ but ប៉ុន្តែអញ្ចឹងបើដឹងថាគេរវល់ប្រើគេធ្វើអីណា Okay and tip 4 he follow tip 4 he follow tip 4 define expectation and objective គាត់បានប្រាប់ពីក្តីរំពឹងទុកនិងកម្មវត្ថុនៃការធ្វើគឺរំពឹងទុកថាធ្វើ schedule ធ្វើ report អំពី schedule ណា and number 5 he doesn't ask the employee to explain instruction back to him គាត់អត់បានហៅឲ្យគាត់អត់បានបញ្ជាក់ថាអ្នកធ្វើការនឹងយល់ការងារគាត់ដាក់ឲ្យឬអត់ទេគាត់អត់បានបញ្ជាក់ទេណាគាត់អត់ឲ្យអ្នកនឹងបញ្យល់មកគាត់វិញទេអញ្ចឹងមិនដឹងថាអ្នកដែលទទួលការងារពីគាត់នឹងយល់ឬអត់ and number 6 he won't be available to answer the question គាត់អត់មានពេលឆ្លើយសំណួរទេគាត់ថាបើមានសំណួរអីសួរ Mary ទៅអញ្ចឹងសួរ Mary ទៅកុំសួរគាត់ number 7 he doesn't give any praise for the work the employee did on schedule last time អញ្ចឹងបុគ្គលិកនឹងបានធ្វើការងារសម្រាប់កាលពីលើកមុនម្ដងតែក៏អត់សរសើរទេក៏អត់បានសរសើរទេណាអូខេក៏អត់បានសរសើរទេអូខេឥឡូវការផ្ទេរការងារឲ្យគេសូមអ្នកទាំងអស់គ្នាប្រើពាក្យទាំងអស់នេះរៀនប្រើពាក្យទាំងអស់នេះអញ្ចឹងដើម្បីរៀនចេះយើងមើលតើពាក្យនីមួយៗហ្នឹងស្ថិតក្នុង tip ណាមួយក្នុង tip ណាមួយណាអូខេអញ្ចឹងអ្នកទាំងនេះធ្វើសាកមើល 1 what 0 can I borrow your expertise in something គឺក្នុង tip number 1នេះ tip 1 2 3 4 5 6 7នេះ how about A I've asked you because in what tip
អូខេខ្ញុំប្រាប់ចម្លើយតែហ្មងទៅដើម្បីកុំឲ្យអ្នកនរគ្នាបាក់គិត នេះអ្នកនេះមើល ប្រយោគ A ជាមួយនឹង tip 3 I ask you because នឹង tip 3 tip 3 tip អីគេ tip give incentive ផ្ដល់ការលើកទឹកចិត្ត Let me know how it's going once a week please tip 4 I'll need a report on this with your finding and your recommendations tip also tip 4 so let's go through this one more time to check it clear. Number 5. Tip number 5. One thing you might want to think about is tip number 7. You've done a great job on this. Tip number 7. I've got a job here and that will really interest you. Tip number 3. I'd like you to be in charge of all of it. Tip number 2. What are you going to do? Tip number 5. Feel free to call me if you have any question. Tip number 6. And K, can you give me this priority because they need it as soon as possible? This is tip number 4. And the deadline for this is next Thursday. Also tip number 4. Okay, so how about sentence? How about pronunciation, everyone? នៅក្នុងប្រយោគ pronunciation គឺមាន stress ហ្នឹងមានន័យថាការលើកសំឡេងមិនមែនការសង្កត់សំឡេងទេអ្នកខ្លះអាន stress ហ្នឹងការសង្កត់សំឡេងនេះប៉ុន្តែសូមបកប្រែ stress ទៅជាការលើកសំឡេងវិញព្រោះពេលដែលយើងនិយាយជាមួយនឹង stress គឺយើងធ្វើសំឡេងឲ្យខ្ពស់នេះអញ្ចឹងអូខេយើងអាចនិយាយថា Can I borrow your expertise in something? Ask you because អញ្ចឹង you កន្លែងនេះខ្ពស់ណាតើមកធម្មតាចេះ Let me know how it's going once a week please អញ្ចឹងកាលណាយើង focus ទៅលើពាក្យណាមួយយើង stress ទៅលើពាក្យហ្នឹងអូខេនេះគឺជាវិធី stress យើងពាក្យណាសំខាន់ជាងគេយើង stress លើពាក្យហ្នឹងលើកសំឡេងលើពាក្យហ្នឹងណាអូខេអញ្ចឹងគ្រាន់តែប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងទេអ្នកទាំងអស់គ្នាអាចគិតទៅបើមកថាយើងចង់ stress ទៅលើពាក្យ this យើងអាចនិយាយថា so let's do this one more time if it's clear អញ្ចឹងទៅណាអញ្ចឹងការអានភាសាអង់គ្លេសជាប្រយោគតែងតែមានកន្លែងលើកដាក់សំឡេងកន្លែងលើកសំឡេងគឺកន្លែងដែលសំខាន់កន្លែងដាក់សំឡេងគឺកន្លែងធម្មតាណាអូខេអញ្ចឹងយើងចូលដល់ delegating speaking so learn about delegating the expression and can speak to a friend by using topic here គេឲ្យ topic យើងប៉ុណ្ណេះដើម្បីឲ្យយើងរៀននិយាយមួយមិត្តភ័ក្តិយើងពឹងមិត្តភ័ក្តិឲ្យយើងធ្វើការឲ្យពិតមិត្តសំទោសពឹងមិត្តយើងឲ្យធ្វើការងារឲ្យយើងណាគេថាWork in pair, take turn to delegate the following job to each other. Remember to follow all advice in exercise 2 and use some of the expression below. អញ្ចឹងគេឲ្យយើងរៀនតាម exercise 2 នេះ exercise 2 មួយនេះឃើញទេហើយរៀនផ្ទេរការងារទៅឲ្យមិត្តភ័ក្តិយើងធ្វើនៅទីនេះអញ្ចឹងបើយើងមិនដឹងថាផ្ទេរការងារអីគេឲ្យ topic មកយើងBuy some coffee from the shop across the street. Organize all the finding in your offices. Attend a trade fair for you this weekend. Tell another member of staff not to send personal emails in company time. Prepare a report on effectiveness of the company website. Okay, នេះគឺជាអ្វីដែលគេឲ្យយើងរៀនផ្ទេរការងារណាប៉ុណ្ណឹងអញ្ចឹងអានេះខ្ញុំអត់មានចម្លើយជូនទេព្រោះថាជា speaking យើងរៀន speaking ដល់ខ្លួនឯងណាអញ្ចឹងយើងមើលទៅកន្លែងមួយទៀតគឺ writing report តោះនេះធ្លាប់សរសេររបាយការណ៍ទេតោះនេះធ្លាប់សរសេររបាយការណ៍ទេ report writing
ធ្លាប់សរសេរទេរបាយការណ៍ធ្លាប់សរសេររបាយការណ៍ទេបងប្អូនធ្លាប់ទេពួកយើងស្ងាត់អស់ហើយពួកយើងកេងលក់អស់ហើយទេដឹងចិត្តបានគេចិត្តចាំហើយបងប្អូនធ្លាប់សរសេររបាយការណ៍ទេយ៉ាងយូរ20នាទីទៀតចប់ហើយយ៉ាងយូរ20នាទីបើខ្ញុំធ្វើរបាយការណ៍រៀងរាល់មួយខែម្ដងពួកខ្ញុំណាកាលពីមុនធ្វើការដំបូងមេឲ្យធ្វើរបាយការណ៍មួយអាទិត្យម្ដងផងពីមុនតែឥឡូវអត់ទេទម្លាក់នៅមួយខែម្ដងអូខេអញ្ចឹងរបាយការណ៍គេសរសេរមិនទៅជាភាសាខ្មែរអូខេអញ្ចឹងសូមបង្ហាញពី structure សរសេររបាយការណ៍ក្នុងភាសាខ្មែរទី1យើងដាក់បាវចនាជាតិដាក់ព្រះជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រអញ្ចឹងទៅបន្ទាប់មកយើងដាក់ឈ្មោះក្រុមហ៊ុនយើងឬក៏ស្ថាប័នយើងនៅជ្រុងខាងឆ្វេងដៃខាងលើបន្ទាប់មកយើងដាក់ថ្ងៃខែដែលយើងសរសេររបាយការណ៍ដាក់ថ្ងៃខែខ្មែរផងថ្ងៃខែអន្តរជាតិផងបន្ទាប់មកយើងសរសេរចំណងជើងនៅកណ្ដាលចំណងជើងរបាយការណ៍យើងដាក់របាយការណ៍ស្ដីពីអីចឹងទៅបន្ទាប់មកយើងដាក់គោរពជូនរបាយការណ៍នឹងគោរពជូនអ្នកណាគោរពជូនលោកនាយកអីចឹងទៅបន្ទាប់មកយើងសរសេរកម្មវត្ថុបន្ទាប់មកយើងដាក់យោងបន្ទាប់មកយើងដាក់ជូនភ្ជាប់បើសិនមានណាបន្ទាប់មកបានយើងសរសេរសេចក្តីផ្ដើមរបស់យើងដូចថាតបតាមកម្មវត្ថុខាងលើខ្ញុំបាទសូមឬនាងខ្ញុំសូមរាយការណ៍ជូនថាអានោះខ្មែរយើងណាហើយតអញ្ចឹងទៅរាយការណ៍ជូនថាគឺនិយាយពី topic និយាយពីកន្លែងកម្មវត្ថុនឹងឡើងវិញមកបន្ទាប់មកយើងដាក់ថាការងារសម្រាប់បានអញ្ចឹងយើងប្រាប់មកសម្រាប់បានអីខ្លះបន្ទាប់មកបានចុងក្រោយយើងសរសេរអនុសាសន៍និងសំណូមពរហើយបានដាក់ចុងក្រោយគឺអ្នកធ្វើរបាយការណ៍ឈ្មោះអីចឹងទៅសូមមុននឹងដាក់អ្នកធ្វើរបាយការណ៍សូមដាក់ថាសូមទទួលក្តីគោរពស្មោះស្ម័គ្រអីចឹងទៅតាមក្បួនវាណាតែក្បួនអង់គ្លេសមិនអញ្ចឹងទេក្បួនអង់គ្លេសគឺមានដូចនេះគេមានសរសេរចំណងជើងហ្មងអត់មានសរសេរគេមានសរសេរដាក់ឈ្មោះអង្គភាពនៅនេះតមកដាក់ចំណងជើងតមកសរសេរ introduction អញ្ចឹងទៅអត់មានកម្មវត្ថុទេអូខេតមកសរសេរនេះ finding នេះបកប្រែថាការងារសម្រេចបានមិនមែនការរកឃើញណា finding បើសិនជាបកប្រែខ្មែរថាការរកឃើញប៉ុន្តែនៅទីនេះមិនមែនបកប្រែការរកឃើញទេគឺការងារសម្រេចបានបន្ទាប់មក recommendation អនុសាសន៍ណាអនុសាសន៍សំណូមពរអញ្ចឹងដូចគ្នាជាមួយខ្មែរយើងអាកន្លែងចុងក្រោយនេះខ្មែរយើងក៏សរសេរការងារសម្រេចបានហើយក៏សរសេរអនុសាសន៍ដែរតែ introduction ខ្មែរយើងដាក់គេច្រើនសរសេរតបតាមកម្មវត្ថុខាងលើនាងខ្ញុំឬខ្ញុំបាទសូមគោរពរាយការណ៍ជូនលោកនាយកជ្រាបថាគេសរសេរអញ្ចឹងណាបើនេះអត់អញ្ចឹងទេគេសរសេរចាប់ដើមឡើយ this aim of this report is to អញ្ចឹងទៅអញ្ចឹងយើងមើល tip ការណែនាំរបៀបសរសេរ keep the title of the report short it only needs to tell your reader the subject ថាចូលសរសេរreport on ហ្នឹងខ្លីបានហើយព្រោះវាគ្រាន់តែជា subject ទេគ្រាន់ជាចំណងជើងឯណា tip 2 divide your report into sections to make it easier to read use headings such as introduction findings conclusion and recommendation យើងអាចប្រើចែករបាយការណ៍យើងទៅជាផ្នែកកុំសរសេរប៉ាតទាំងអស់គឺសរសេរទៅបែងចែកតាមចំណែកវាជាសេចក្តីផ្ដើមជាការងារសម្រេចបានជាអនុសាសន៍ណាចែកចឹងទៅចែកជានេះ introduction finding conclusion និង recommendation conclusion សេចក្តីបញ្ចប់តែក្នុងរបាយការណ៍នេះអត់មានសេចក្តីបញ្ចប់ទេគេអត់មានដាក់សេចក្តីបញ្ចប់ទេ tip
tip ទី3 state នេះពេល introduction សេពីអីសរសេរដូចកម្មវត្ថុខ្មែរយើងអញ្ចឹង introduction ដូចកម្មវត្ថុខ្មែរយើងអញ្ចឹង state the aim of the report in the introduction. This will include why you have been asked to write it and what you have done by the end. គឺគេឲ្យយើងនិយាយបំណងនៃរបាយការណ៍នឹងតែម្ដងបំណងនៃរបាយការណ៍នឹងហ្មងថារបាយការណ៍សរសេរអំពីអីហើយអ្នកណាគេប្រើឲ្យយើងសរសេរឬយើងត្រូវសរសេរពីរឿងអីអញ្ចឹងទៅណាបន្ទាប់មកយើងមើល tip 4 in the findings នៅក្នុងការងារសម្រេចបានណា in the finding section describe fact and information avoid giving your opinion of this stage មានន័យថាក្នុងការងារសម្រេចបានអ្នកទាំងអស់គ្នាសូមពិពណ៌នាអំពីការពិតនិងព័ត៌មានផ្សេងៗជៀសវាងផ្ដល់កំណត់ខ្លួនឯងគឺมันអាចប្រើកំណត់ខ្លួនឯងបានទេយើងធ្វើបានអីឬមានអីកើតឡើងសរសេររឿងនឹងមកចុះបើយើងចង់បញ្ចេញកំណត់សូមបញ្ចេញនៅក្នុង recommendation ណាក្នុង recommendation in the final section make recommendations based on the finding and proposed action អញ្ចឹងនៅក្នុងផ្នែកចុងក្រោយសូមផ្ដល់អនុសាសន៍ឬសំណូមពរផ្អែកលើការងារដែលយើងសម្រេចបានហើយស្នើសុំវិធានការ propose action ស្នើសុំវិធានការស្នើសុំប្រើវិធានការឬយកវិធានការពីខាងស្ថាប័នយើងមកណាអូខេឥឡូវយើងមើលគេឲ្យយើងសរសេររបាយការណ៍មួយអានេះយកអានេះមួយធ្វើ homework ទៅអីនេះសរសេររបាយការណ៍ពីរឿងហ្នឹងរបាយការណ៍គេឲ្យព័ត៌មាន2នេះគេឲ្យព័ត៌មាន2ហ្នឹងណាខ្ញុំទាញតូចសិចផ្លោះចាំថ្ងៃច័ន្ទចាំមកធ្វើអូខេខ្ញុំនិយាយខាងនេះទៅណាអធិស្ឋានខាងនេះអញ្ចឹងគឺយើងមើលរបាយការណ៍2យើងមើលព័ត៌មាន2នេះព័ត៌មាននេះអ្នកចូលអ្នកដែលចូលមើល website របស់យើងគឺមាន 2300 នាក់ដំបូងដោយសារយើងផុសព័ត៌មាននេះដល់ខែអប្រិលឡើងទៅ 2700 នាក់ដល់ខែមេឡើងទៅ 2950 នាក់ហើយនៅខែមេហ្នឹងយើងបានប្រកួតយករង្វាន់ដោយសារយើងចង់ឲ្យនេះចង់ឲ្យ website របស់យើងកាន់តែល្បីយើងបានយក banner website របស់យើងហ្នឹងទៅផ្សាយលើ website អ្នកដទៃដោយចំណាយ 3,200 យូរ៉ូក្នុងមួយខែប៉ុន្តែព័ត៌មានដែលយើងបង្កើតនោះគឺมันមានអស់លុយទេលើកលែងតែម៉ោងខ្ញុំធ្វើការបានហៅថាអស់លុយព្រោះពេលម៉ោងខ្ញុំធ្វើការខ្ញុំបើកប្រាក់ខែពីក្រុមហ៊ុនអញ្ចឹងត្រូវអស់លុយអញ្ចឹងយើងសរសេរ note បែបហ្នឹងអញ្ចឹងតាមរយៈព័ត៌មាននេះតើគេឲ្យយើងធ្វើអ្វីយើងមើល read the information and the task below. You work in the marketing department of your company and your line manager has delegated to you the task of preparing a short report. You must report on the number of people visiting the company website in the last 3 months and propose a marketing strategy for the next 3 months. You have already made some handwritten notes on the information below. ចឹងគេថាយើងនឹងកំពុងតែធ្វើការយើងកំពុងធ្វើការនៅក្រុមហ៊ុន marketing មួយហើយមេផ្ទាល់របស់យើង line manager អ្នកត្រួតពិនិត្យផ្ទាល់អ្នកគ្រប់គ្រងការងារផ្ទាល់របស់យើងនឹងបានផ្ដល់ឲ្យយើងបានផ្ទេរការងារយើងសរសេររបាយការណ៍ខ្លីមួយណារៀបចំរបាយការណ៍ខ្លីមួយអ្នកត្រូវសរសេររបាយការណ៍ទៅលើចំនួនមនុស្សដែលចូលមកពិនិត្យមកទស្សនានៅ website របស់ក្រុមហ៊ុននៅក្នុង3ខែចុងក្រោយនេះហើយស្នើសុំមានយុទ្ធសាស្ត្រ marketing សម្រាប់3ខែបន្តទៅទៀត
nè dương ban thơ comment một chừng nó để nhầm cụ phép mà nhận dương ban comment rồi trời cái ao comment rồi trời nè lấy dương sẽ xe bài ca muối sau đây làm pi rừng nằng sẽ xe bán đó nếu nhầm đạo dương sẽ xe chia homework bàn ấy bà nói nghiêm này đó nên sẽ bán đó nè ok តើតែលោកគ្រូ Vâng, dần តើសាកសិនលោកគ្រូ nè rồi xe tám cái bốn nè ok nhé cái bốn nè ok nhé cái bốn này nè nơi YouTube do ắt do nâng thơ homework ắt nè nơi YouTube slide mà do ắt nhầm xua dương sao dương smart chất đó mình bật comment đó bà gió slide bẹp tại gió bà mình gió bẹp theo mình gió admin tô admin cầm ho ấy từng rồi lại smart chất vậy do được ắt vô chờ. do ok ដាក់មកគ្រូ nhầm thả lên nhưng mà đã càng ngày bạo dương chẳng thế nhưng mà đã càng ngày bạo như thế bộ dương hiện bày một pi một giết cả lô dương bạ kháng á mẹ nó mẹ nó ô xong tết có thả vô nữa thì lời nhưng mặt áo vậy cho trắng đăng tật chất đây tật chất này nó đi hiền ắt ok ta bắt dương hiền dương à khai gì càng nghiệp và đăng phần tay writing và dương mình toàn miền cầm rú dương và bạ xe đáy ok lấy nhầm ao cầm rú nó đang này mở nè cầm rú nhầm xe pi bài ca này trong xe chùm non trường này chùm non trường ta mà với đây cái ao dương đứng nè cái ao dương cái sao dương này thứ ấy chúng ta chùm non trường đừng mở nè sao dương ao xe report đây pi chùm luôn mà nút một thua sana cái hạ tầm post bạc đồng hồn nhưng nhầm sẽ report on visit to website and propose marketing strategy trong introduction sẽ đây bắt đầu nhé nhầm sẽ tam style bao cái ao để thế cái ao chẳng nhầm chập đàm đôi bịa cái ao dương chắc để chập đàm chứ hai này thì còn chẳng đấy nhầm ao đôi chả với đây cái bẹp dương đó The aim of this report is to comment on the number of people visiting the company website in the last 3 months and propose a marketing strategy for the next 3 months. Okay. Cái tha mình cái tháng nhầm là xe đó cứ nhầm là xe bị dự báo đây bị mình nấu một mới website bảo dưỡng khả năng bày khai trong crowd hai nhầm sẵn tới chia cho sát xâm ráp marketing khả năng bày khai crowd nhưng ở đây đây nhầm sầm rạch bán càng nghe mình nhầm mày càng nghe cầm hôn sầm rạch bán miền đôi tờ tới nè nhầm sẽ over the last 3 months nè 3 months mày đã May April March April May over the last 3 months the number of visitors nhầm bị thông tích mày nói số mở the number of visitors has increased by 650 mấy ban đằng 650 cứ nhầm do people 400 đọ năng people 300 tới khơi 600 nhưng nhầm sẽ sập nè nói khiแบบថាមិនបានកើន650នាក់ហ្នឹងគឺមានហេតុផលពីរនេះខ្ញុំដាក់មានហេតុផលពីរ There are two reasons for the increase មានហេតុផលពីរសម្រាប់ការកើនឡើងហ្នឹង First of all ទី1 we launch a newsletter for subscriber យើងបើកសារព័ត៌មានឲ្យគេចូលមើលចូលប្រើប្រាស់ណាចូលអានព័ត៌មាន Secondly in May we ran a competition which was very popular ទី2គឺនៅក្នុងខែឧសភាយើងចាប់ផ្ដើមការប្រកួតដែលធ្វើឲ្យរឿងហ្នឹងល្បីមែនទែន With regard to cost បើសិននិយាយពីលុយចំណាយនេះ with regard to cost ខ្ញុំនិយាយថាបើសិនបើលុយចំណាយ
banner have cost 3,200 euro a month និយាយពីរឿងចាយលុយវិញចាយអស់ 3,200 euro ក្នុងមួយខែប៉ុន្តែទទួលផលអីនេះខ្ញុំមើល but very few people seem to visit the website as a result of this ប៉ុន្តែមានមនុស្សតិចណាស់ដែលមកមើលwebsite ហ្នឹងតាមរយៈ banner ហ្នឹងគេអត់មើល banner ហ្នឹងទេណា On the other hand ម្យ៉ាងទៀត the newsletter doesn't cost anything សារព័ត៌មានហ្នឹងព័ត៌មានដែលយើងដាក់ក្នុងហ្នឹងវាអត់មានចាយលុយអីទេ other than my time លើកលែងតែក្នុងម៉ោងខ្ញុំ but has helped to increase the number of visitor ណាប៉ុន្តែបានជួយបង្កើនចំនួនអ្នកមកទស្សនានេះជាអ្វីដែលខ្ញុំសរសេរពីអ្វីដែលក្រុមហ៊ុនសម្រេចបានអញ្ចឹងខ្ញុំផ្ដល់អនុសាសន៍នេះ in order to increase the number of visitors I would recommend that we continue with the newsletters and run more competition and quizzes I also propose that we stop using banners and put more resources into setting up links with other sites to increase the traffic អញ្ចឹងខ្ញុំបាន recommend ថាខ្ញុំបានផ្ដល់ប្រសាសន៍ថាគួរតែបង្កើត newsletter និង quiz បន្តទៀត newsletter ហើយនឹង quiz ហើយនឹងការប្រកួតប្រជែងហ្នឹងណាតទៅទៀតវាល្បីហើយក៏ស្នើឲ្យសុំឈប់ផ្សាយ banner ទៀតអស់លុយអត់ប្រយោជន៍ណាហើយកុំភ្លេចធ្វើម៉េចមានធនធានច្រើននៅក្នុងព័ត៌មានតែខ្ញុំកក់លោកអូខេឥឡូវមានលំហាត់មួយទៀតបងប្អូនមានលំហាត់មួយទៀតបងប្អូនលំហាត់លេខ 2 នេះគឺជាភាសាប្រើក្នុង report នេះ Here are more phrases you can use for report writing Which section of the report could you use them in តើក្នុងផ្នែកណាមួយនៃ report ដែលយើងអាចប្រើភាសាអស់ទាំងហ្នឹងបានបើសិនប្រើជា introduction សូមសរសេរអក្សរ I បើសិនជាប្រើសម្រាប់ finding សូមសរសេរអក្សរ F បើសិនជាប្រើសម្រាប់ recommendation សូមសរសេរអក្សរ R Some phrases can be used for findings and recommendation ប៉ុន្តែមាន phrase ខ្លះអាចប្រើក្នុង finding ក៏បានប្រើក្នុង recommendation ក៏បានអីគេ finding គឺការងារសម្រេចបានស្អីគេ recommendation គឺអនុសាសន៍អញ្ចឹងបងប្អូនមើល It was found that នឹងក្នុង finding in addition to ក្នុងអីគឺក្នុង finding alternatively ក្នុងអីអត់ឆ្លើយ finding ទៀត the report set out to អានឹងក្នុង introduction this report set out to introduction in conclusion កាលណានិយាយ in conclusion គឺនៅក្នុង recommendation ណា recommendation I would propose or suggest that អានឹងក៏ក្នុង recommendation ដែរ finding clearly show that អានឹងក៏ក្នុង recommendation ដែរមួយទៀត as a result of អានឹងក៏អានឹងស្អីក្នុង finding The purpose of this report is to អានឹងក្នុង introduction This mean អានឹងនៅក្នុង finding Okayអានេះតន់ទេយល់ទេមិនតន់ទេយល់ទេយល់ទេបងប្អូនអត់ឆ្លើយតទៀតតទីបញ្ចប់គឺ
រៀន vocabulary and collocation តើអ្នកស្គាល់អីទៅហៅថា vocabulary ចិត្តចាប់ហើយជួយឆ្លើយលឿនមកឆាប់ចប់ What is vocabulary ដឹងទេស្អីទៅហៅថា vocabulary ស្អីទៅហៅថា vocabulary អត់ឆ្លើយ vocabulary បកប្រែថាវគ្គស័ព្ទស្អីទៅវគ្គស័ព្ទហ្នឹងការរៀនពាក្យអូខេអញ្ចឹង vocabulary បកប្រែវគ្គស័ព្ទឬការរៀនពាក្យដល់ពេល collocation ការរៀនផ្សារភ្ជាប់ពាក្យឬការផ្សារភ្ជាប់ពាក្យការផ្សារភ្ជាប់ពាក្យយ៉ាងម៉េចអ្នកទាំងគ្នាស្ដាប់ខ្ញុំណាខ្ញុំបញ្យល់ឧទាហរណ៍ថាឆ្លងឲ្យបងអូនឆ្លងសំឡេងណាឆ្លងសំឡេងឧទាហរណ៍ថាយើងនិយាយជាមួយព្រះសង្ឃតើយើងអាចប្រើភាសាដូចនិយាយជាមួយនឹងមនុស្សធម្មតាបានទេអត់ទេអញ្ចឹងអានឹងហើយគេហៅថា collocation ណា collocation នឹងហៅថា collocation ណាយើងនិយាយព្រះសង្ឃឆាន់បាយត្រូវទេត្រូវទេព្រះសង្ឃឆាន់បាយត្រូវទេមិនត្រូវទេព្រះសង្ឃឆាន់ចង្ហាន់គេនិយាយចឹងព្រះសង្ឃដេកត្រូវទេមិនត្រូវទេព្រះសង្ឃសឹងអាហ្នឹងគេហៅថា collocation នេះពាក្យព្រះសង្ឃត្រូវភ្ជាប់មួយនឹងពាក្យសឹងអញ្ជើញឪពុកពិសាបាយអញ្ចឹងពាក្យឪពុកជាមួយនឹងពិសាត្រឹមត្រូវយើងជាកូននិយាយយើងមិនអាចនិយាយឪពុកស៊ីបាយអាហ្នឹងមិនត្រូវទេណាយើងនិយាយអញ្ចឹងគឺឆ្លើយណាអញ្ចឹងហើយបែបនេះគេហៅ collocation រោងសាលាផ្ទះមានន័យតែមួយទេគឺកន្លែងយើងអាចស្នាក់នៅបានប៉ុន្តែពាក្យរោងពាក្យសាលាពាក្យផ្ទះពាក្យអីហ្នឹងប្រើខុសៗគ្នាឧបមាកន្លែងប្រសង់ឆាន់យើងហៅរោងឆាន់ឬសាលាឆាន់ឬផ្ទះឆាន់គឺយើងហៅសាលាឆាន់អាហ្នឹងហើយបានគេហៅបែបហ្នឹងគេហៅថា collocation សាលាបូកនឹងពាក្យឆាន់សាលារៀនមិនអាចនិយាយផ្ទះរៀនរោងរៀនទេគឺសាលារៀនអញ្ចឹងឃើញពាក្យហ្នឹងវាត្រូវអញ្ចឹងដល់ពេលគោមិនអាចផ្ទះគោសាលាគោគឺរោងគោឃើញទេអាហ្នឹងហៅថា collocation ក្នុងភាសាអង់គ្លេសក៏មានអញ្ចឹងដូចគ្នាណាមានច្រើនជាងយើងផងយើងមានតិចទេ interested in interested on តែយកមានណាត្រូវគឺ in បានត្រូវណា in បានត្រូវ in បានត្រូវណាចុះ work យើងនិយាយ work on ត្រូវទេត្រូវ work in ត្រូវទេត្រូវ work at ត្រូវទេក៏ត្រូវដែរចុះ work for ត្រូវទេក៏ត្រូវអញ្ចឹងទេយើងចំពោះ work អាចប្រើបានច្រើន work in work on work for អញ្ចឹងទៅណា work in work on work for អញ្ចឹងទៅអូខេដល់ពេល responsible គឺប្រើមួយនឹង for មិនអាចប្រើមួយ in on ទេណាអូខេឥឡូវអ្នកទាំងគ្នាមើល reading success read the whole text to get the general meaning គេថាពេលយើងចង់បំពេញលំហាត់អីយើងសូមអានអត្ថបទនឹងរួមសិនចាំយើងសរសេរចាំយើងបំពេញណា often the missing words are part of the collocation or fixed expression គេថាជាទូទៅអាពាក្យដែលយើងគេបាត់ហ្នឹងគឺជាប្រភេទ collocation គឺជាការផ្សារភ្ជាប់ពាក្យដែលខ្ញុំនិយាយមិញអញ្ចឹងឬក៏ fixed expression ឬក៏ expression ដែលវាត្រូវតែបំពេញពាក្យហ្នឹងហ្មងឧទាហរណ៍ខ្ញុំនិយាយថា responsible យើងអាចប្រើជាមួយនឹង for មិនអាចប្រើមួយអីផ្សេងទេប៉ុន្តែ work យើងមើលតើអាចប្រើមួយ in បានទេករណីហ្នឹងបើបានដាក់ in ទៅបើមិនបានយើងគិតមើលករណីហ្នឹងឧទាហរណ៍ថាខ្ញុំនិយាយថាជាមួយមនុស្សចាស់ឧទាហរណ៍មនុស្សចាស់ខ្ញុំធ្វើការ I work
with dara ខ្ញុំនិយាយ I work with dara ឃើញទេយើងប្រើ with បានមានន័យថាខ្ញុំហើយនឹង dara គឺជាមិត្តរួមការងារប៉ុន្តែបើខ្ញុំនិយាយ I work for dara because he is my boss ខ្ញុំធ្វើការឲ្យលោក dara ព្រោះលោក dara ជាតកែខ្ញុំអញ្ចឹងកាលណាយើងនិយាយ work for គឺធ្វើការឲ្យវិញមិនមែនធ្វើការជាមួយទេមិន co-worker ទេគឺជាមេនិងកូនចៅអញ្ចឹង collocation គឺយើងគិតកន្លែងហ្នឹងគិតតាមន័យជាក់ស្ដែងតែពាក្យខ្លះគឺมันអាចមានអីជាក់ស្ដែងគឺវាត្រូវតែប្រើអញ្ចឹងអាហ្នឹងគេហៅថា fixed expression អូខេបងប្អូនយល់បានទេនិយាយបែបហ្នឹងខ្ញុំបញ្យល់មកប្រើមិញយល់ទេបងប្អូនយល់ទេឆ្លើយមក Cha là cô. បាទអរគុណ keep list of these collocation and fixed expression keep list បើយើងបកប្រែតាមពាក្យសូមរក្សាតារាងសូមរក្សាតារាងមិនអញ្ចឹងទេ keep list មានថាសូមចងចាំណាសូមចងចាំឬសូមរៀនឲ្យចាំមិនរៀនធម្មតាចេះណាឲ្យចាំហ្មងសូមរៀនឲ្យចាំនៅការផ្សារភ្ជាប់ពាក្យទាំងនេះនិង expression ដែលมันប្រែប្រួលវោហារស័ព្ទដែលมันប្រែប្រួល fixed expression ឲ្យបានណាសូមចងចាំវាឲ្យបាន they are common feature of the language ពួកវាគឺជាសមាសធាតុរួមរបស់ភាសាតែម្ដងណាភាសាគឺប្រើអាតិចតួចហ្នឹងគឺតិចតួចក៏ពិតមែនប៉ុន្តែការប្រើវាពិបាកណាអញ្ចឹងលំហាត់នេះគេឲ្យធ្វើអីលំហាត់នេះគេដាក់ចន្លោះយើងបំពេញអូខេពីលេខ1ដល់លេខ15ឲ្យយើងបំពេញយើងអានរួមសិនទៅអានឲ្យចប់សិនចាំយើងបំពេញក្រោយក៏អីដែរកាលណាយើងអានបំពេញដល់មួយអាចខុសយើងអានឲ្យចប់រឿងបានយើងអាចបំពេញត្រូវណាដូចខ្ញុំនិយាយធ្វើលំហាត់បំពេញទាមទារឲ្យយើងអានឲ្យអស់រឿងសិនមិនអានដល់តែលេខបំពេញយកហ្មងមិនមែនទេមក please one ដាក់យកមិនមែនទេខុសហើយ please below your quotation which is for the next 4 week អានអត់យល់អានប៉ុណ្ណឹងអត់យល់ទៀតអញ្ចឹងអានទៅមុខទៀតអាណាអត់យល់ទុកសិនទៅអានឲ្យអស់យើងនឹងមានអារម្មណ៍ថាយល់ហើយគោបំពេញមួយណាអញ្ចឹងយកឲ្យពាក្យនៅណាមកបំពេញគឺពាក្យគេដាក់ឲ្យនៅតព45នេះតព45នេះគេដាក់ឲ្យនេះ example A B C D អញ្ចឹង example ផលគេយកមកដាក់កន្លែងនេះគឺ C thank you for your recent inquiry គឺប្រើពាក្យ for ឃើញទេប្រើពាក្យ for ចុះ number 1 number 2 number 3 រហូតដល់ number 15ណាអាហ្នឹងក្នុងប្រឡង e-learning ក៏មានចេញដែរណាអាហ្នឹងខ្ញុំបាន upload ចូលក្នុងការប្រឡងមេរៀនទី4ហ្នឹងអញ្ចឹងអ្នកនរបើធ្វើអានេះត្រូវធ្វើការប្រឡងមេរៀនទី4ក៏ត្រូវដែរណាក៏ត្រូវ complete ថាសិស្សថ្ងៃច័ន្ទជួបខ្ញុំថ្ងៃច័ន្ទថ្ងៃអង្គារមានអ្នកប្រឡងបាន100បន្ទុកមេរៀនទី4ហ្នឹងអញ្ចឹងអ្នកនរ1 2 3 4គឺមានអ្នកប្រឡងបាន100បន្ទុកគេខ្លាំងណាគេបានមើលវីដេអូឃ្លីបហើយគេបានរៀនមកខ្ញុំឡើងវិញអញ្ចឹងទៀតណាអូខេវីដេអូឃ្លីបមេរៀនទី5ពេលចប់អាហ្នឹងទៅបានដាក់ឲ្យណាដាក់ឲ្យយើងមើលមួយអាទិត្យនោះយើងមើលមួយថ្ងៃតែ2ទំព័រក៏អស់ដែរ10ទំព័រណាប៉ុន្តែសំខាន់យើងអត់មានពេលមើលដោយសារយើងរវល់ធ្វើការណាយើងរៀនសារអាទិត្យដោយសារយើងធ្វើការបានរៀនសារអាទិត្យអញ្ចឹងយើងរវល់តែគួរតែជួយមើលតិចទៅណាអូខេអញ្ចឹងលំហាត់នេះឲ្យ homework ឲ្យជា homework ណាបងប្អូនគ្នាមិញខ្ញុំតែពិតខ្ញុំមិនអាចដាក់លំហាត់នេះឲ្យអ្នកទាំងអស់គ្នាទេខ្ញុំនិយាយលេងទេការនិយាយថាដាក់ហ្នឹងព្រោះដាក់អានេះវាបើដាក់អាមួយនេះវាបាត់អាមួយនេះអញ្ចឹងលំហាត់មួយនេះស្រួលធ្វើជាងហើយសំខាន់ជាងណាការរៀនសរសេរហ្នឹងមិនសូវសំខាន់ដូចអានេះទេអានេះគឺភាសាយើងប្រើក្នុងការនិយាយក្នុងការទំនាក់ទំនងណាអញ្ចឹងយើងរៀនអង់គ្លេសសម្រាប់ business យើងរៀនសម្រាប់ទំនាក់ទំនងណាអញ្ចឹងយើងលំហាត់នេះសំខាន់ជាងអញ្ចឹងបងខ្ញុំឲ្យអ្នកទាំងអស់គ្នាធ្វើលំហាត់នេះវិញណាយល់ពីលំហាត់ហ្នឹងទេគឺយកចម្លើយមេរៀនទីយកចម្លើយទំព័រ45មកបំពេញនៅទំព័រ44នេះហើយថ្ងៃកំណត់នៃ homework ហ្នឹងខ្ញុំរាប់ពីថ្ងៃហ្នឹងទៅថ្ងៃអាទិត្យថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធប្រមូលណាថ្ងៃពុធប្រមូលខ្ញុំឲ្យតែ3ថ្ងៃទេដូចប្រឡងក្នុង e-learning ដែរឲ្យតែ3ថ្ងៃទេណាថ្ងៃអាទិត្យច័ន្ទអង្គារហើយថ្ងៃពុធប្រមូលថ្ងៃពុធដល់ម៉ោង 2:10 យប់ក៏បានដែរណាប្រមូលហួសថ្ងៃពុធមានន័យថាយើងអត់បានផ្ញើ homework ឲ្យខ្ញុំទេណាទោះផ្ញើឲ្យថ្ងៃពហុ
có ọt nàyដែរណា អញ្ចឹងត្រូវផ្ញើទៅម៉េចមុនថ្ងៃពហុតាមថ្ងៃពុធណា អញ្ចឹងទាំងអស់មាន15លំហាត់ អញ្ចឹងឲ្យ3ថ្ងៃមួយថ្ងៃធ្វើ5មើលបើរវល់ណាមួយថ្ងៃធ្វើ5 1 2 3 4 5ຕົកចោលទៅស្អែកឡើងធ្វើ5ទៀតដល់ពេលខាងស្អែកផ្លិចខាងស្អែកមួយផ្លិចទៀតសូនបន្ទុណាអូខេអញ្ចឹងយល់លំហាត់ហ្នឹងទេទាំងអស់គ្នា យល់លោកគ្រូ បាទគឺយកចម្លើយដែលជ្រើសរើសពីទំព័រ45នេះមកបំពេញនៅទំព័រ44ហើយឲ្យខ្ញុំតាមណាឲ្យខ្ញុំតាម Telegram individual មិនឲ្យក្នុងក្រុមទេណាអត់ឲ្យក្នុងក្រុមទេក្នុងក្រុមខ្ញុំអត់យកទេឲ្យតាមផ្ទាល់ខ្លួនណាឲ្យផ្ទាល់ខ្លួនមកខ្ញុំមិនឲ្យផ្ញើតាមប្រធានថ្នាក់មិនឲ្យអីទេព្រោះផ្ញើតាមប្រធានថ្នាក់ក៏ដូចតែដាក់ក្នុងក្រុមអញ្ចឹងចម្លងគ្នាអញ្ចឹងខ្ញុំអត់ចង់ឲ្យមានការចម្លងគ្នាណាចម្លងឲ្យមានលក្ខណៈដែលគួរតែធ្វើម៉េចខ្ញុំអត់ដឹងផ្ញើមកខ្ញុំរៀងខ្លួនខ្ញុំមិនដឹងថាយើងចម្លងគ្នាបើផ្ញើក្នុងក្រុមអាហ្នឹងចម្លងគ្នាបាត់ហើយណាឃើញគេផ្ញើមុនសរសេរតាមក្រោយគេទៅអ្នកខ្លះមិនត្រឹមអញ្ចឹងទេណាខ្ញុំធ្លាប់មានបទពិសោធន៍ដែរ forward របស់គេមកឲ្យខ្ញុំទៀតណាហើយ forward របស់គេមកមិនជាប់ឈ្មោះគេមិនជាប់ឈ្មោះខ្លួនឯងទេណាគាត់អត់ចេះគាត់ទៅតែចេះប្រើ Telegram គាត់ forward របស់គេមកឲ្យខ្ញុំអញ្ចឹងឈ្មោះគេមកអាហ្នឹងដោយសារតាមក្រុមណាអញ្ចឹងខ្ញុំលេងឲ្យដាក់តាមក្រុមហើយគឺផ្ញើមកផ្ទាល់ខ្លួនណាចោលផ្ទាល់ខ្លួនតែសេយកក៏បានដែរសេដាក់ថា 1A 2B 3C អញ្ចឹងទៅក៏បានដែរសរសេរក្នុង Telegram សរសេរយកក៏បានដែរមិនបាច់ចាំសរសេរលើกระดาษថតឲ្យអីក៏បានដែរសរសេរយកហ្មងក៏បានធ្វើមិនក៏បានដែរឲ្យតែបានចម្លើយមកឲ្យខ្ញុំបែបណាក៏ដោយតាមរយៈ Telegram ណាយល់ទេអង់គ្លេស ចា៎ បាទឥឡូវយើងដល់ទីបញ្ចប់ហើយណា លោកគ្រូខ្ញុំសុំសួរមួយលោកគ្រូ បាទស្វាគមន៍ជានិច្ច ព្រឹកមិញខ្ញុំរៀនម៉ោងលោកគ្រូសុផលក៏ប៉ុន្តែខ្ញុំអត់បានថតវត្តមានណាតែឥឡូវខ្ញុំចូលមើលអត់ឃើញគ្រូតែចង់បានវត្តមានហ្នឹងអត់ដឹងថាធ្វើម៉េច ប្រាប់គាត់ប្រាប់គ្រូផ្ទាល់អាហ្នឹងបើសិនចូលមើលក្នុងប្រព័ន្ធអត់ឃើញ ចា៎ អត់ដឹងមិនដែរទេព្រោះប្រព័ន្ធគេអាចអាប់ដេតអីទៅវាពេលម៉ោងគេអាប់ដេតទៅចំយើងចូលណា ចា៎ អញ្ចឹងមានតែសុំគ្រូផ្ទាល់ប្រាប់គ្រូផ្ទាល់ណាចំពោះខ្ញុំពេលសិស្សប្រាប់គឺខ្ញុំតែងតែដាក់ឲ្យសិស្សវត្តមានព្រោះខ្ញុំមានបញ្ជីមួយដោយ like ក្រៅពីប្រព័ន្ធណាប្រព័ន្ធខ្ញុំក៏យកមក tick ទេខ្ញុំមានបញ្ជីមួយដោយ like បញ្ជីហ្នឹងមានឈ្មោះសិស្សគ្រប់គ្នាទាំងអស់ប្រព័ន្ធវាចាប់យកតែអ្នកណាដែលមកទេអ្នកណាដែលចូលអ្នកអត់ចូលវាអត់ចាប់ទេអញ្ចឹងប្រព័ន្ធដែលខ្ញុំឃើញហ្នឹងគឺខ្ញុំថតដោយអ្នកទាំងអស់នេះរាល់ដងហ្នឹងដាក់ក្នុងgroup Telegram របស់យើងហ្នឹងគឺខ្ញុំសម្រាប់យកមក tick ទេអញ្ចឹងណាខ្ញុំយកមក tick អញ្ចឹងពេលសិស្សតវ៉ាថាអីគ្រូខ្ញុំមកដែរតែអត់ឃើញខ្ញុំតវ៉ាក្នុងក្រុមអញ្ចឹងក៏ tick ទៅអ្នកខ្លះគាត់អត់យល់គាត់ថាចេះចុះលោកគ្រូខ្ញុំមកមិនក៏អត់ឃើញអញ្ចឹងបាទដោយសារតែខ្លាចអត់ឃើញហ្នឹងហើយបានខ្ញុំដាក់ឲ្យក្នុងក្រុមដាក់ឲ្យយើងខ្លាចយើងអត់ឃើញអញ្ចឹងខ្លាចខ្ញុំបើខ្ញុំយកមកស្ងាត់យើងអត់ឃើញមិនអត់ឃើញយើងមិនដឹងណាអត់ដឹងទេអញ្ចឹងខ្ញុំដាក់ឲ្យយើងក្នុងក្រុមដើម្បីឲ្យអ្នកទាំងអស់ពិនិត្យនិងតវ៉ាអញ្ចឹងដាក់ក្នុងក្រុមជូនមានន័យថាអញ្ចឹងគឺឲ្យពិនិត្យនិងតវ៉ាថានេះដូចយើងដូច final កន្លងមកអញ្ចឹងគេ final គឺមហាវិទ្យាល័យដាក់ឲ្យយើងមើលអ្នកខ្លះស្រែកខ្ញុំប្រឡង final មិនក៏ធ្លាក់អញ្ចឹងមិនក៏អត់ឃើញបន្ទូអញ្ចឹងបើអត់ឃើញតវ៉ាមកប្រាប់មកណាគេដាក់ឲ្យហ្នឹងមិនមែនដាក់ឲ្យមើលដើម្បីបន្ទោសទេគឺដាក់ឲ្យមើលដើម្បីតវ៉ាក៏នៅមានលក្ខណៈខុសបច្ចេកទេសអីណាព្រោះប្រព័ន្ធអនឡាញវាមិនមែនដូចយើងផ្ទាល់ទេណា ចា៎ អញ្ចឹងប្រព័ន្ធអនឡាញវាអាចមានលក្ខណៈខ្វះខាតអញ្ចឹងយើងមើលទាំងអស់គ្នាទៅបើឃើញខុសប្រាប់គ្រូទៅអញ្ចឹងណា ចា៎ អូខេអញ្ចឹងប្រាប់គ្រូហើយប្រាប់ថាបើសិនគ្រូគាត់និយាយមិនមកប្រាប់ថាមហាវិទ្យាល័យបានធ្វើដូចគ្នាអញ្ចឹងសូម្បីប្រឡង final ក៏ដោយសិស្សតវ៉ាបានប្រាប់គាត់អញ្ចឹងណាអូខេអញ្ចឹងបើគាត់ live តាម YouTube យើងហត់តែមានផុសតាងទៀតនៅក្នុង live ហ្នឹងមានជាប់សំឡេងយើងនិយាយខ្លះអីមាននៅក្នុងហ្មងប៉ុន្តែគ្រូមិនដល់ថ្នាក់ប្រកាន់អីណាយើងតវ៉ាបានមិននេះអូខេឲ្យតែនិស្សិតតវ៉ាមានន័យថាគាត់យកចិត្តទៅដាក់ខ្ពស់ហើយ
មានតែអរគុណថែមទៀតនឹងការរៀនអនឡាញនេះ លោកគ្រូអញ្ចឹងគាត់លោកគ្រូអឹមសុផលហ្នឹងឧទាហរណ៍ថាបើសិនជាគាត់អត់ដឹងថាអត់ដឹងថាចូលមើលវត្តមានឡើងវិញឡើងណាគាត់រកអត់ឃើញដែរនឹងខ្ញុំអាចតាក់ទងទៅខាងណាវិញ ប្រាប់គាត់ថាតាមពិតប្រព័ន្ធវាជួនកាលវាអត់ចាប់ដែរអញ្ចឹងណាតែតែខ្ញុំចូលរៀនប៉ុន្តែក្នុងប្រព័ន្ធវាអត់ឃើញអញ្ចឹងលោកគ្រូជួយដាក់វត្តមានឲ្យខ្ញុំផងអញ្ចឹងណា ហើយលោកគ្រូខ្ញុំចង់បានន័យថាចេះខ្ញុំជាអ្នកស្រង់វត្តមានក៏ប៉ុន្តែរាល់ដងគឺខ្ញុំថត screenshot ថតទុកទុកស្រង់ហើយលោកគ្រូដល់ពេលសារនេះខ្ញុំអត់បាន screenshot អញ្ចឹងចង់ដឹងថារបៀបចូលមើលឡើងវិញដើម្បីយកមកស្រង់វត្តមានហ្នឹងចូលឡើងណា អូគឺយើងចូលទៅក្នុង account យើងហ្នឹងកន្លែងគេមានដាក់អក្សរចូលទៅលើមុខវិជ្ជាទៅណាដូចយើងចូលរៀនអញ្ចឹងណាចូលទៅមុខវិជ្ជាមុននឹងដល់ជំនួបអនឡាញឃើញមានពាក្យវត្តមានហ្នឹង ចេញទៅអត់មានអីផងគ្រូ អត់ទេមើលតាមទូរស័ព្ទអត់ឃើញទេតើមើលតាមកុំព្យូទ័រ កុំព្យូទ័រគ្រូណា បាទតើកុំព្យូទ័រមិនឃើញ ចា ទូរស័ព្ទអត់ឃើញទេទូរស័ព្ទវាបិទតែបិទវាឃើញយើងទាញទៅក្រោមចុះឡើងវាឃើញពាក្យវត្តមានហើយឃើញពាក្យវត្តមានយើងចូលទៅ ខ្ញុំអត់ចាំបាច់វៃថ្ងៃវៃអីលោកគ្រូវាចេញឲ្យហ្មង មានហ្មងមានថ្ងៃហ្មងថ្ងៃវានៅកាលណាអមថាជួបថ្ងៃហ្នឹងគឺនៅក្រោមគេថ្ងៃហ្នឹងគឺថ្ងៃនៅក្រោមគេទាញទៅក្រោមគេទៅ ចេញទាំងអស់គ្នាលោកគ្រូត្រូវអត់មែនចេញតែឈ្មោះយើងទេណា មិនចេញតែឈ្មោះយើងចេញទាំងអស់ ចា ឥឡូវចាំមើលទៅពេលចាប់ទៅខ្ញុំ screenshot ឲ្យមើល screenshot ថាក្នុងកុំព្យូទ័រវា ឆឃើញតែខ្លួនឯងតែឆអត់ឃើញគេហ្នឹង ឃើញ ខ្ញុំចូលឲ្យតែឃើញតែបោះខ្លួនឯងហ្នឹងមានលើកទី1ទី2ទី3ទី4ហើយមានពេលមានម៉ោងដែលយើងចូលអញ្ចឹងណា តែប្រធានថ្នាក់មុនគាត់ស្រង់តាមនឹងបានណាមានអីគាត់ស្រង់តាមនឹងបានតា ខ្ញុំចូលតាមកុំព្យូទ័រដែរតែអត់ឃើញ លោកគ្រូជួយ screenshot របៀបចូលទៅមើលលោកគ្រូខ្ញុំចូលទៅវាអត់មានឃើញអីហង អូខេចាំមើលអត្តសារខ្ញុំជាប់ account កំពុងតែបើកនេះឥឡូវកំពុងបើកជាប់យើងខ្ញុំបើក account ថ្មីសិនអញ្ចឹងអូខេអញ្ចឹងអ្នកនៅ YouTube យើងអស់អីរៀនណាយើងសូមលាអ្នក YouTube សិនហើយបាយបាយណាអ្នកនៅតាម YouTube បាយបាយ